គិតមើលបនដូចមត្តកណ្ដលីអីហ្នឹង សឹងថាមកគណៈហ្នឹងហើយ គេថាមកពេលវេលាខ្លី នៅពេលចិត្តស្លាប់ហ្នឹង ហ្នឹងហើយ បានបដិសន្ធិក្នុងឋានតាវតឹង ហើយឧបនិស្ស័យបានមកកលប្រសាស្តា ធ្វើកិច្ចការងារតបស្នងសងគុណឪពុកណា ទិនបពកៈព្រាមហ្នឹង ហើយបានមកស្ដាប់ពធ ហើយក៏សម្រេចសោតាបត្តផលទាំងពីរអង្គាហ្នឹងទៅ ហ្នឹងហ្នឹង គឺក្នុងរយៈពេលវេលាចិត្តស្លាប់ហ្នឹង មានចិត្តជ្រះថ្លាកើតឡើង សូម្បី10ឆ្នាំ20ឆ្នាំមុនហ្នឹង គឺមិនបានបំពេញនៅបុណ្យកុសលហ្នឹងក៏ដោយណា ហ្នឹងហើយ។ ពុទ្ធបរិស័ទយើងរួចមកហើយ ហើយនឹងឥឡូវហ្នឹង គឺយើងប្រឹងប្រែងរឹងរិតតែក្រៃលែងឡើងថែមទៀត ហើយយើងគិតថា បើមិនប្រឹងប្រែងនៅក្នុងការសន្សំបុណ្យ អប់រំចម្រើនបញ្ញាទេ មិនដឹងจะថាលំសារនៃជីវិតនឹងដើម្បីអីទេ ហ្នឹងហើយ។ យើងមិនជាគិតគូរប្រយោជន៍បច្ចុប្បន្នអីទៅនឹង ឲ្យវាហឹកហាក់ហឺហាបង្អួតបង្អអីអ្នកណានោះឡើយ គឺថាមិនល្មមដែលយើងអាចរស់បានហើយ។ បើថាប៉ុននឹងបញ្ជូនមកអតីតប៉ុនហ្នឹង សម្បូរលៀបយោអីចឹង ក៏យើងប្រើប្រាស់ដោយស្មារតីអនុគ្រោះដល់អ្នករតីទៅ ក៏សប្បាយចិត្តថែមទៀតណា ហ្នឹងហើយ។ យើងបានជួយអ្នករតីហ្នឹងសប្បាយចិត្ត នាំឲ្យមានសមាធិ អាចនឹងថាបរិច្ចាគឲ្យដាច់ស្រឡះចេញទៅបួស ដោយព្រះបរមពុរិស័ទដោយច្រើនជាតិកំណើតហ្នឹង គឺថាបួសជាតបោះព្រះសិរីបុត្រអីណា មុននឹងមកដល់ភពជាតិចុងក្រោយហ្នឹង ប្រហែលជា500ជាតិហ្នឹង គឺថាកើតជាមនុស្ស សុទ្ធតែបានបួសហ្នឹងឯង ចម្រើនបញ្ញា រៀនដោយអំណាចនៃភាវនាហ្នឹង គឺថាអប់រំបញ្ញា ស្ថិតនៅក្នុងវិស័យនៃឯកតិកៈបុគ្គល ផ្នែកខាងបញ្ញាហ្នឹង គឺថាកម្លាំងដោយការបួសហ្នឹង ភាវនាប្រកម្មដ្ឋានហ្នឹង កណាព្រះថេរៈអង្គដតីអីចឹងទៅ ទៅតាមឧបនិស្ស័យនៃភាពជាឯកតិកៈបុគ្គល កណាយើងសិក្សាទៅ យើងឃើញអំណាចនៃបុណ្យនឹងធំណាស់ ដែលអាចអភិសេកព្រះអង្គឲ្យបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធ ដោយសារបុណ្យសុតសុត ព្រះវិជ័យកពុទ្ធ ព្រះអគ្គសាវក អគ្គសាវិកា ពុទ្ធមេដា ពុទ្ធបិតា ពុទ្ធញាតអី ព្រះអរិយបុគ្គលទាំងអស់ហ្នឹង គឺសុទ្ធតែជាអ្នកសន្សំសេចក្តីជ្រះថ្លាក្នុងបុណ្យកុសលមក អានុភាពបុណ្យធំហើយ។ ពុទ្ធបរិស័ទយើងមានសទ្ធាជឿជាក់ទុកចិត្តចំពោះបុណ្យដែលយើងបានបំពេញហ្នឹង គឺថាជាការពេញចិត្តដ៏ត្រឹមត្រូវ ហើយមានកម្លាំងចិត្តក្នុងក្តីព្យាយាមប្រឹងប្រែងឲ្យណាណី កុំឲ្យស្ដាយក្រោយ ទានសិលភាវនាអប់រំចិត្ត ហើយយើងបានពធัวបត្រៃបីដកព្រះអត្ថកថាហ្នឹង ជួយឲ្យចម្រើនគំនិត ចម្រើនសតិបញ្ញាហើយយើងចេះគិតអ្វីៗដែលហៅថាគំនិតជាវិជ្ជមានក្នុងសេចក្តីដែលថាគិតទៅលើអ្វីដែលមានណាហ្នឹងឯងតែគិតបូកណាហ្នឹងឯងបូកដកគុណចែកហ្នឹងគឺថាយើងយកការគិតបូកក្នុងទីនេះគឺតេតួងទៅនឹងធัวសន្តោសសន្តោសៈដែលព្រះអង្គសម្ដែងសន្តដ្ឋិបរមង្គធនាងនេះដែលយើងគិតទៅលើអ្វីដែលយើងមានហើយយើងមានសេចក្តីសុខចិត្តនោះត្រេកអរមានសេចក្តីសុខជាមួយនឹងរបស់ដែលយើងមានហ្នឹងណាហ្នឹងឯងជាទ្រព្យដ៏ប្រសើរវិសេសណាកុំមហាសិទ្ធិបរិជាស្ដេចចក្រពត្តិអីឲ្យមកពិសេសជាងចិត្តដែលបានអប់រំហ្នឹងឯងតើតែថាលោកសិទ្ធិជាដើមហ្នឹងគាត់បានអប់រំចិត្តដែរអាហ្នឹងប្រៃលេងទៅហើយយថាបិបបរាសិមហាកយរាមេលាគុលេពហូដោយបាសិកាវិសាខាអញ្ចឹងទៅបានទាំងគំនួរទ្រព្យសម្បត្តិបានទាំងគំនួរនៃសទ្ធាអញ្ចឹងទៅគឺបំពេញមហាទានអីហ្នឹងគឺថាពេញលេញទៅជាមួយនឹងទ្រព្យសម្បត្តិហើយនឹងភាពឆ្លាតឆ្លះនឹងបានព្រះពុទ្ធអង្គទ្រង់បន្ថែមកលាស់គាថាទៀតអេវាងជាតេនមច្ចេនៈកាត់បពាំងកុសលੰពហុងសត្វដែលកើតមកហើយរមែងស្លាប់ជាធម្មតាហ្នឹងរបស់សត្វលោកហ្នឹងដែលកើតមកហើយណាណាណដ្ឋិមច្ចុសនាគមោហ្នឹងគឺសម្រាប់សត្វដែលកើតហើយហ្នឹងអញ្ចឹងកណាហ្នឹងឯងណដ្ឋិជាតសៈអមរណੰណាដែលកើតហើយមិនស្លាប់គឺអត់មានទេហ្នឹងឯងអញ្ចឹងគឺកតពាំងកុសលੰពហុងរបីអំពេញបុណ្យកុសលហ្នឹងឲ្យច្រើនហើយមើលពុទ្ធិកាព្រះអង្គមករំលឹកយើងអំពេញបុណ្យកុសលហ្នឹងយើងនឹកមើលពុទ្ធដីកាអង្គម្ដែងព្រះអង្គត្រូវការអីពីយើងហ៎ណាព្រះអង្គអនុគ្រោះសត្វលោកឲ្យបានទីពឹងហ្នឹងយើងមានសទ្ធាត្រង់ប្រាប់ស្ដាប់យកអវាទធัวហ្នឹងណាតថាគតពោធិសទ្ធានាំមុខយើងពិចារណាទី1យើងរាប់1 2 3 4 5អីចឹងណាហ្នឹងហើយច្រើនគំនិតដែលយើងគិតល្អល្អឲ្យរង្វាន់ខ្លួនយើងហ្នឹងដែលថាសរុបមកដែលថាយើងចេះគិតពីសមត្ថភាពរបស់យើងដែលយើងអាចស្ដាប់ធัวបានហើយសាកទន្ទិញធัวមកចាំឥឡូវហើយមិនមែនគ្រាន់តែចាំដូចសេកមិនសេកខៈសត្វសេកណាចេះសូត្រចេះថាតាមអីចឹងទៅតែវាខ្វះការគិតយល់មនុស្សយើងជាមួយគ្នានឹងចាំហ្នឹងគឺថាចេះគិតចេះពិចារណាមនុស្សយើងជាសត្វដ៏វិសេសដែលអាចវឹកហាត់បានយើងសប្បាយចិត្តជីវិតប្រក្រតីហ្នឹងគឺថាវឹកហាត់អប់រំទូលមានចិត្តស្វាគេបង្រៀនបានតម្រៃគេបង្រៀនបានហើយចិត្តយើងឯណាដែលថាបង្រៀនមិនបាននោះថែមទាំងគ្រូបង្វឹកហ្នឹងបរិសកម្មសារថិហ្នឹងទៅទៀតហ្នឹងឯងបរិសតមកសៈសទ្ធុជាព្រះសាស្តាព្រះអង្គអ្នកទូលមាននៅបរោះហ្នឹងចឹងរឿងអីដែលថាទូលមានមិនបានហ្នឹងឯងធ្វើឲ្យយើងប្រឹងប្រែងជាយាមហ្នឹងឯងហ្នឹងគឺអាស្រ័យពេលវេលាចឹងយើងកុំឲ្យខាតពេលហ្នឹងឯងត្រូវជាយាមរាល់ថ្ងៃព្រោះត្រូវតាកតងនឹងពេលវេលាដូចយើងដាំដំណាំអីចឹងវាតាកតងនឹងពេលវេលាហ្នឹងចឹងយើងអាស្រ័យមួយថ្ងៃពីរថ្ងៃអីចឹងទៅយើងមិនអាចថាអូចាំដល់ពេលបានយើងមកវឹកហាត់អីចាំពេលស្លាប់ចាំយើងរៀនស្លាប់បើរៀនមិនចេះពេលលងទូកហើយបានមករៀនហែលទឹកអីអាហ្នឹងវាលងស្លាប់ហើយតែតើយើងរៀនចេះហែលហើយស្រាច់អីចឹងទៅ ទៅពេលវាមានរឿងលិចទូកលិចអីយើងក៏ហែមកប្រឹងប្រែងចឹងទៅវាបានរស់រួចដោយសារយើងចេះហែហ្នឹងហើយមានអីតោងទៀតរត់តែមានភាពកក់ក្ដៅចឹងណាយើងរៀនស្លាប់ណារៀនស្លាប់ហ្នឹងហើយដោយមរណសតិហ្នឹងក៏ជាគំនិតល្អគិតពីសេចក្តីស្លាប់ហ្នឹងមិនមែនស្លាប់តែយើងគ្រប់គ្នាទាំងអស់អញ្ចឹងណាអញ្ចឹងទៅវាអត់មានអីដែលឲ្យយើងទៅកំណាញ់ទៅចំណែនអីទៅតោះតេងអីជាមួយអ្នកដទៃព្រោះសិតតែជាអ្នករួមកើតរួមចាស់រួមឈឺរួមស្លាប់ជាមួយគ្នាក្នុងវដ្តសង្សារជាអ្នកមានទុក្ខហើយយើងអត់ចាប់អ្នកដទៃទៅដាក់កន្លែងខុសឬក៏ប្រមូលកំហុសទៅដាក់អ្នកដទៃទេមានណានាទៅបង្កើតលោភៈទោសៈមោហៈអីឲ្យខ្លួនឯងរំលឹករឿយរឿយអញ្ចឹងហ្នឹងឯងដើម្បីឲ្យយើងចេះឲ្យអភ័យហ្នឹងឯងហើយដូរមកជាមេត្តាវិញណាដូរពីសេចក្តីក្រោធការខឹងស្អប់ហ្នឹងមកជាមេត្តាអញ្ចឹងទៅមេត្តាភាវនារៀនដំណើរទៅកម្មទេវលោកព្រហ្មលោកពេលនេះឯងដែលយើងនៅតន់ពេលដំណើរទៅកម្មទេវលោកព្រហ្មលោកព្រះនិព្វានហើយនឹងដំណើរទៅអបាយភូមិវិលវល់ងឹតឈឹងអត់ដឹងធัวអីដោយណាហ្នឹងឥឡូវនេះនៅតន់ពេលវេលាយើងកុំឲ្យបច្ចុប្បន្នភាពហ្នឹងវាលួចអរិយទ្រព្យរបស់យើងបច្ចុប្បន្នយើងខ្លាចចោលលួចទ្រព្យសម្បត្តិប៉ុន្តែប្រយ័ត្នទ្រព្យសម្បត្តិហ្នឹងលួចអរិយទ្រព្យណាលួចពេលវេលាដែលយើងត្រូវអប់រំចម្រើនចិត្តចម្រើនបញ្ញាហ្នឹងប្រយ័ត្នណាប្រយ័ត្នយើងប្រយ័ត្នទៅចោលអីខ្លាចឆបោកលួចប្លន់ទ្រព្យសម្បត្តិអីហ្នឹងឯងប៉ុន្តែអាហ្នឹងឯងដែលយើងមិនបានសិក្សាពិចារណាដោយល្អវាត្រូវបាត់បង់អរិយទ្រព្យឧបនិស្ស័យនៃលោកុត្តរធម៌អីអស់ដោយសារតែយើងជាប់ជំពាក់ជាមួយនឹងសម្បត្តិក្នុងលោកហ្នឹងប្រមូលមិនមានបានអីហ្នឹងឯងអញ្ចឹងគឺរំលឹកដដែលត្រេកអរជាមួយពុទ្ធបរិស័ទដែលមានទ្រព្យសម្បត្តិដោយសារបុណ្យចាស់ពុពេចកតបញ្ញតាណាហើយក៏មានឱកាសបានបំពេញបុណ្យកុសលហ្នឹងបានដើមទុនមកក៏រឹងរិតតែធ្វើឲ្យសប្បាយចិត្តចឹងទៅឲ្យទានមានផលច្រើនមានអានិសង្សច្រើនព្រោះទាននឹងឧបការៈដល់សមថវិបស្សនាប៉ុន្តែនេះរំលឹកបងប្អូនកូនចៅយើងច្រើនណាហ្នឹងហើយពធនេះតើវឹកហាត់អប់រំដាប់សិក្សាពិចារណាចម្រើនភាវនាទៀតបានបញ្ញាហ្នឹងចម្រើនឡើងបញ្ញាយើងជាមនុស្សហើយដល់ទៅយើងវារវល់ខ្វល់ទៅដើម្បីថាធ្វើម៉េចឲ្យមានឲ្យបានហ្នឹងណាដល់អញ្ចឹងទៅយើងអត់បានវឹកហាត់អប់រំឲ្យមានសតិមានបញ្ញាអញ្ចឹងវាអត់បានឃើញសច្ចធម៌នៃលោកនេះអត់បានឃើញការពិតនៃជីវិតអញ្ចឹងគឺវានៅជាប់ដោយសេចក្តីសម្គាល់ថាយើងអញ្ចឹងទៅធัวអីស្ដាប់បានមុំប៉ុន្តែដល់ទៅថាអត់មានអីជារបស់យើងស្ដាប់អត់បានពីព្រោះវាមានខ្លួនយើងត្រូវតែមានអ្វីជារបស់យើងអញ្ចឹងហ្នឹងហើយហើយដល់ពុទ្ធបរិស័ទយើងមានឧបនិស្ស័យល្អទទួលមរតកនៃពធបំណាច់នឹងព្រះសង្គីតកាចាហំប្រឹងរៀបចំបត្រៃបីដកព្រះអត្ថកថាមកអញ្ចឹងបើមិនសម្រាប់ពុទ្ធបរិស័ទយើងនឹងទេសម្រាប់អ្នកណាហ្នឹងហើយយើងចារណាឲ្យសប្បាយចិត្តចឹងនៅអាហ្នឹងវានៅក្នុងចំណុចទី1ដែលថាសមត្ថភាពយើងដែលអាចធ្វើបុណ្យបាននេះហើយដោយពេញចិត្តទៅវាមានសេចក្តីសុខជាមួយគ្នានឹងការពេញចិត្តនឹងយើងធ្វើអីក៏ដោយឲ្យតែធ្វើទៅដោយការពេញចិត្តគឺសុខហើយហើយថែមទាំងអនវច្ចសុខទៅទៀតណាប្រះចាកទោសវាចូលនៅក្នុងអនវច្ចដ្ឋៈណាប្រះចាកទោសអរោគយដ្ឋៈប្រះចាករោគអារោគយើងផ្លូវចិត្តដោយប្រការផ្សេងកំណាញ់ចំណែនតោមនោះបទុះតោះអីសពគ្រប់ ហ្នឹងអាហ្នឹងអារោគយដ្ឋៈហ្នឹងហើយសន្តរដ្ឋៈទៅជាល្អស្អាតទៅហ្នឹងឯងឆេកដ្ឋៈឆ្លាតដោយអំណាចនៃកុសលហ្នឹងហើយក៏សុខវិបាកដ្ឋៈហ្នឹងគឺអត្ត5ប្រការរបស់មហាកុសលក្នុងអត្តសាលនីហ្នឹងអាហ្នឹងវាមានសេចក្តីសុខដែលប្រសិជ្ជៈទោសសមត្ថភាពរបស់យើងហ្នឹងហ្នឹងហើយអញ្ចឹងគឺពុទ្ធបរិស័ទយើងទទួលយកពធមកហើយចម្រើនសតិរឿយរឿយទៅយើងឃើញធัวហ្នឹងតែមិនមែនគ្រាន់តែសម្រាប់សង្កត់ឲ្យយើងជឿអីចឹងអស់ធំត្រឹមជឿហ្នឹងទេដោយសាសនាផ្នែកខាងទេវនិយមអីហ្នឹងគឺថាយកត្រឹមអស់ជឿហ្នឹងហ្មងចឹងអត់ត្រូវយកមកគិតថាមិនទៅទេណាហ្នឹងហើយព្រោះមានកពីមានអីគឺថាត្រូវជឿនៅលើព្រះជាម្ចាស់ហ្នឹងចឹងទៅហើយមនុស្សយ៉ាងសម្បើមច្រើនជាងអ្នកកាន់ពុទ្ធសាសនាទៀតហ្នឹងហើយប្រហែលសាសនាព្រាហ្មណ៍សប្ងៃហៅហិណ្ឌូហ្នឹងឬច្រើននៅប្រទេសឥណ្ឌាអីម្ដុំហ្នឹងនេប៉ាល់អីខ្លះចឹងទៅហ្នឹងក៏ច្រើនជាងអ្នកកាន់ពុទ្ធសាសនាហ្នឹងហើយព្រោះឥណ្ឌាប្រជាជនច្រើនអញ្ចឹងទៅវាចូលដល់ជាង1000លានអ្នកហ្នឹងរាប់ដល់ចំនួនវាច្រើនអញ្ចឹងហ្នឹងក៏នៅក្នុងសាសនាទេវនិយមតែមានជំនឿលើព្រះអាទិទេពហើយត្រូវធ្វើអីដែលច្រើនតែរឿងបន់ស្រន់ហ្នឹងហើយមានជំនឿសូមឲ្យព្រះជួយអញ្ចឹងទៅហើយយើងមកគិតត្រង់ថាយើងសាងខ្លួនជាព្រះដើម្បីជួយខ្លួនឯងក្នុងពុទ្ធសាសនាអត្តាហេអត្តនោនាថោនេះអស្ចារ្យប៉ុណ្ណាហ្នឹងហើយអាហ្នឹងបើយើងនិយាយទៅអ្នកដទៃដែលគាត់រាប់អានលទ្ធិសាសនាដទៃហ្នឹងគាត់មិនអាចទទួលយកបានទេតែពុទ្ធបរិស័ទយើងវាទាក់ទងនឹងសទ្ធាហើយរឿយច្រើនខែច្រើនឆ្នាំមកចម្រើនបញ្ញាទៅបានយើងមកយល់ដឹងថាអាការដែលយើងជួយខ្លួនយើងនេះវាកម្ចាត់បាបពីចិត្តយើងហើយកម្ចាត់បាបពីចិត្តយើងនេះវាអត់មានសមត្ថភាពអ្នកដទៃមកកម្ចាត់ឲ្យបានទេគឺយើងវាច្បាស់អញ្ចឹងណាបានថាអស្ចារ្យត្រង់ថាក្នុងពុទ្ធសាសនាដែលព្រះអង្គសម្ដែងពធប្រាប់ជាឧបាយជាវិធីដើម្បីយើងវឹកហាត់ឲ្យចម្រើនដោយសិលសមាធិបញ្ញាហ្នឹងដែលអាចកម្ចាត់បាបចេញពីចិត្តយើងបាននេះអាហ្នឹងដែលឈ្មោះថាយើងអាចជួយខ្លួនឯងបាននេះអញ្ចឹងបើមានអ្នកដទៃអាចជួយអ្នកដទៃបានដោយថាស័ក្តិសិទ្ធិខ្លាំងពូកែអីហ្នឹងយ៉ាងម៉េចយ៉ាងម៉ាគឺត្រង់ដែលថាជួយកុំឲ្យមានលោភៈទោសៈមោហៈទៅអាហ្នឹងដែលអាចជួយបានបើតើអស់កិលេសគ្រប់គ្នាបើមិនអស់កិលេសទេគឺមិនរួចផុតចាកទុក្ខទេព្រោះកិលេសហ្នឹងវានាំឲ្យមានសកម្មភាពអភិសង្ខារហ្នឹងហើយមើលតើនរណាទៅកម្ចាត់បាបឲ្យនរណាបានក្រៅពីកុសលដែលកើតឡើងក្នុងចិត្តខ្លួនឯងគេណាអានឹងយើងវាច្បាស់លាស់អញ្ចឹងអានឹងទូបញ្ញាឯណាមិនមែនត្រឹមតែសទ្ធាទេគឺបញ្ញាយើងបានមកដឹងថាកម្ចាត់អវិជ្ជាហ្នឹងវាតតែវិជ្ជាចម្រើនឡើងអញ្ចឹងចម្រើនកុសលធម៌ហ្នឹងហើយបើកុំតែព្រះអង្គត្រាស់ដឹងសម្ដែងប្រាប់មកយើងអត់ដឹងថាមានបរិបទាប្រព្រឹត្តទៅដើម្បីអរិយមគ្គដែលអាចសមុច្ឆេតបហានៈកោះរំលើងឬគល់បាបអកុសលឲ្យអស់ណាមិនត្រឡប់កើតមកវិញជារៀងរហូតហ្នឹងគឺយើងបានមកជួបពធហ្នឹងយ៉ាងហើយមើលសមត្ថភាពពុទ្ធបរិស័ទយើងមកពិចារណាឲ្យយើងមានកម្លាំងចិត្តអញ្ចឹងហ្នឹងហើយហើយសេចក្តីសុខណាយើងអាចធ្វើឲ្យខ្លួនឯងបានតាន់ពេលវេលាហ្នឹងហើយតែមិនសប្បាយចិត្តរឿងអីទេយើងឃើញស្មោមអីយើងឲ្យទានទៅឬក៏យើងអាចជួយធ្វើអីបានឬក៏ថាចង្ហាន់ប្រសង់អីចឹងទៅមើលទៀតប្រសង់មួយអង្គ2អង្គ5អង្គ10អង្គអាចគង់នៅថែរក្សាពុទ្ធសាសនាបានដោយសារពុទ្ធបរិស័ទយើងនេះឯងចឹង រួមគ្នាអញ្ចឹងទៅយើងមួយអង្គដែរម្នាក់ដែរដែលអាចរួមចំណែកក្នុងការថែរក្សាពុទ្ធសាសនាហើយមិនសប្បាយចិត្តទៀតណាពេលយើងគិតឃើញសមត្ថភាពយើងដែលអាចរួមក្នុងការថែរក្សាត្រួតត្រងពុទ្ធសាសនាបានទុកជាមរតកតទៅដល់កូនដល់ចៅនេះហ្នឹងឯងហើយយើងធ្វើអីឲ្យបានល្អឲ្យមែនទេណាខ្លួនឯងផ្ទាល់អញ្ចឹងទៅយើងសប្បាយចិត្តហើយចាទោះជាយើងអាចកើតទុករឿងអីរឿងអីរឿងអីក៏ដោយកុំឲ្យចិត្តទាំងជ្រុកងប់ទៅក្នុងរឿងឲ្យកើតទុកហ្នឹងយើងជឿជាក់លើសមត្ថភាពរបស់យើងដែលយើងអាចធ្វើអីបានជួយអ្នកដទៃបានហ្នឹងសប្បាយហ្នឹងហើយអាមិសទានធម្មទានអីអីចឹងទៅយើងអាចទៅថាកិច្ចការងារអីដែលយើងវឹកហាត់ខ្លួនឯងបានផងហើយជាប្រយោជន៍ហ្នឹងហើយដូចជាកូនចៅអីរៀនសូត្រផងធ្វើការងារបានប្រាក់ផងអីចឹងទៅស្រុកក្រៅទៅអីចឹងមិនចាំបាច់ថាតើតែម៉ែឪផ្ញើប្រាក់អីទៅឲ្យរហូតទេហ្នឹងណាខំប្រឹងធ្វើការងារមិនខ្ជិលមិនដើរលេងអីចឹងទៅបានប្រាក់ផងរស់នៅហើយរៀនសូត្រអីផងរបៀបអញ្ចឹងហ្នឹងហើយយើងដូចថារៀនអភិធម្មខ្លួនឯងចេះដឹងលំមុំហើយក៏ជួយប្រាប់ជួយអីកូនចាស់ហ្នឹងឯងតែសំដែងទៅណាបង្រៀនទៅប្រាប់ទៅចឹងទៅវាជួយឲ្យយើងប្រឹងប្រែងទៅទៀតមានកម្លាំងចិត្តសិក្សាថែមទៀតទៅបង្រៀនទៀតទៅណារបៀបដូចគ្នាអញ្ចឹងការដែលយើងវឹកហាត់អប់រំចិត្តខ្លួនយើងផងហើយយើងបានធ្វើប្រយោជន៍ឲ្យដល់អ្នកដទៃផងហ្នឹងឯងជាមួយគ្នាហ្នឹងត្រូវពឹងកម្លាំងចិត្តទាំងវ័យបាត់បង់ទៅប៉ុន្តែកុំឲ្យបាត់បង់នៅកម្លាំងចិត្តហ្នឹងសំខាន់ណាស់សម្រាប់យើងធ្វើដំណើរបន្តទៅទៀតឆ្លងកាត់ឧបសគ្គអីសពគ្រប់ទាំងអស់ហ្នឹងអាហ្នឹងចំណុចទី1ណាដែលយើងត្រូវឲ្យចេះគិតពិចារណាសមត្ថភាពខ្លួនយើងដែលអាចយើងធ្វើអីជាប្រយោជន៍ដល់ខ្លួនឯងផងជាប្រយោជន៍ដល់អ្នកដទៃផងណាហ្នឹងហើយហើយដូចមកចំណុចទៀតដែលយើងគិតដល់ផលនៃការងារហ្នឹងហើយទាក់ទងសទ្ធាហើយនិងបញ្ញាដែលយើងដឹងថាទានសិលភាវនាដែលយើងបានបំពេញហើយហ្នឹងគឺថាជាពូជក្នុងសន្តានមិនសាបសូន្យទេចាហ្នឹងហើយយើងមានសេចក្តីប្រមាទអីចឹងទៅដោយសារថាវាមិនតាន់បានឃើញផលជាក់ស្ដែងអស្ចារ្យអីដូចនាងលេខទេពធីតាអីអស្ចារ្យត្រង់ពិចារណាសម្បត្តិទាំងអស់ហ្នឹងទៅអត់ឃើញអីក្រៅទៅពីថាប្រកេនលេខដល់ព្រះមហាកស្សបៈហ្នឹងវាអស្ចារ្យអញ្ចឹងណាបនដូចថាទេយវត្ថុបន្តិចបន្តួចណាតកតងនឹងប្រគុណស្រ័យបនរបស់ព្រះមហាកស្សបៈហ្នឹងហ្នឹងឯងព្រះអង្គប្រុសអ្នកដែលក្រីក្រលំបាកអីចឹងដោយព្រះពុទ្ធអង្គទ្រង់ត្រាស់ដឹងជួយស្រោចស្រង់សត្វលោកដែលមានសេចក្តីទុក្ខក្នុងវត្តដាក់ហ្នឹងអញ្ចឹងហ្នឹងឯងនាងលេខទេពធីតាហ្នឹងក៏ប្រឹងប្រែងមកបំពេញបុណ្យខ្លួនឯងអញ្ចឹងអាហ្នឹងដែលបានដឹងហ្នឹងឯងទេវតារតីអីទៀតក៏អញ្ចឹងហ្នឹងឯងប៉ុន្តែថាវាមានកម្លាំងធំអាសេចក្តីស្រវឹងនៅក្នុងអារម្មណ៍ជាគ្រឿងសបាយក្នុងទេវលោកអីហ្នឹងអាចភ្លេចដោយអំណាចនៃសេចក្តីស្រវឹងហ្នឹងយើងស្រវឹងមើលតែយើងស្រវឹងស្រាភ្លេចអីចឹងទៅក៏អាស្រវឹងនឹងកាមគុណជាទឹកទៅទៀតទៅណាហឹបក្នុងសេចក្តីទៅថាខ្សែផ្សោយបរិភោគចឹងទៅវាទាញក្រឹបទៅនៅក្នុងកាមគុណជាទឹករូបសម្លេងក្លិនរសផោដ្ឋពៈហ្នឹងឯងចឹងយើងនៅក្នុងកំណើតជាមនុស្សនេះតែល្មមតែសម័យកាលដែលយើងមានពធសពក៏មិនអាចថាឲ្យយើងរីករាយភ្លើតភ្លើនអីទៅពេកដែរទៅតាមកម្លាំងនៃសតិបញ្ញាណាអត់សតិបញ្ញាក៏អាសពតិចតួចហ្នឹងក៏វាធ្វើឲ្យជាប់ជំពាក់ ខ្លាំងទៅចឹងទាញកាត់អីអត់បានទេអត់ដាច់ទេដោយសារកម្លាំងវាសោយហើយយើងកម្លាំងមមតំគ្រាន់បើអញ្ចឹងទៅគឺថាអាចរក្សាខ្លួនក្នុងទានក្នុងសិលក្នុងភាវនាអីចឹងស្ដាប់ពធអីហ្នឹងយើងអប់រំភាវនារៀនទៅសមាធិអញ្ចឹងទៅ1ម៉ោងកន្លះជាងអីហ្នឹងឯងវឹកហាត់រឿយរឿយឱកាសដែលយើងអប់រំចិត្តណាដោយធម្មានុសតិហើយក៏មានពុទ្ធានុសតិសង្ឃានុសតិអីទៅក្នុងហ្នឹងតាមតែកុសលធម៌ចម្រើនឡើងហ្នឹងមិនមែនចិត្តចង់ធ្វើបានទេណាឧបនិស្ស័យឲ្យយើងចូលចិត្តពធចឹងទៅហើយបរិយាកាសបច្ចុប្បន្នហ្នឹងល្មមតែឲ្យយើងប្រព្រឹត្តទៅបានយើងមើលមនុស្សសម្បើមវាមានបលពោតហ្នឹងឯងរឿងជាប់ជំពាក់កង្វល់រឿងអីចឹងទៅហើយមួយថ្ងៃកន្លងទៅពីរថ្ងៃមួយខែអីចឹងទៅឱកាសដែលត្រូវអប់រំចម្រើនបញ្ញាហ្នឹងវាត្រូវបាត់បង់ទៅចឹងទៅបញ្ញាមិនមែនចេះតែយើងចង់បានទេណាត្រូវអប់រំរឿយៗចឹងហ្នឹងឯងចឹងពុទ្ធបរិស័ទយើងរឹងប៉ឹងនៅក្នុងកុសលធម៌ហ្នឹងឯងដែលអាចវឹកហាត់បានអប់រំបានហើយអញ្ចឹងយើងពិចារណាឃើញផលនៃកិច្ចការងារហ្នឹងក៏ជាចំណែកមួយឲ្យយើងសប្បាយចិត្តក្នុងដំណើរជីវិតរបស់យើងទៅបរលោកហ្នឹងដោយតែព្រះពុទ្ធអង្គសម្ដែងថាបញ្ញសុខំជីវិតសង្ឃយមហិអញ្ចឹងបុណ្យនាំមកនៅសេចក្តីសុខពេលដែលអស់ជីវិតហ្នឹងបញ្ញានិបរលោកស្មੰបតិដ្ឋាហោនតបានិណੰបុណ្យគឺជាទីពឹងរបស់សត្វទាំងឡាយទៅក្នុងបរលោកព្រះអង្គសម្ដែងសទ្ធាសម្បទាសីលសម្បទាចាគៈសម្បទាបញ្ញាសម្បទាដែលជាសម្បរាយិកដ្ឋប្រយោជន៍ទាំងអស់ហ្នឹងគឺយើងមានជំនឿប្រកបដោយបញ្ញាដែលសទ្ធាជាញាណសម្បយុទ្ធចារណាឃើញពូជដែលយើងមានហ្នឹងដែលនឹងឲ្យមានវិបាកជាសុខហើយជាឧបនិស្ស័យនៃលោកុត្តរធម៌អញ្ចឹងយើងគិតឃើញផលអានិសង្សហ្នឹងវានាំឲ្យយើងសប្បាយចិត្តគណាសេចក្តីសង្ឃឹមរបស់យើងហ្នឹងវាមិនខកចិត្តទេព្រោះយើងសង្ឃឹមវាមានហេតុផលត្រឹមត្រូវយើងសង្ឃឹមដែរប៉ុន្តែអត់មានបញ្ញាយើងរៀបចំហេតុវាខុសហ្នឹងឯងរៀបចំហេតុឧទាហរណ៍ថាចង់បានជោគលាភអីចឹងទៅត្រូវធ្វើម៉េចត្រូវរៀបបន្ទប់ដាក់ទូបែរទៅលេខកើតជើងត្បូងអីចឹងទៅតាមគ្រូហុងស៊ុយថាអញ្ចឹងណាហ្នឹងហើយប្រាប់ថាឲ្យដាក់រូបថតអញ្ចេះហើយដាក់ពុទ្ធរូបអញ្ចេះអីឧទាហរណ៍ណាខ្ញុំគ្រាន់តែលើកឲ្យឃើញថាវាអត់មែនជាហេតុផលហ្នឹងឯងបើយើងជឿយើងសង្ឃឹមយើងជឿថាហ្នឹងវាជាហេតុដែលនាំឲ្យយើងបានជោគលាភដល់យើងសង្ឃឹមអញ្ចឹងអាហ្នឹងវាអត់មែនជាហេតុផលអត់មានជាហេតុផលអីដើម្បីថាឲ្យយើងបានជោគបានលាភអីទេហ្នឹងហើយដល់យើងសង្ឃឹមទៅមួយថ្ងៃទៅ10ថ្ងៃមួយខែទៅវាអត់បានហ្នឹងហើយអត់បានហ្នឹងល្អហើយអត់បានហ្នឹងហ៎រយៈទៅដល់ទៅលោកបានដោយសារវាប្រកបដោយបុណ្យដោយឡែកទេដែលនាំឲ្យយើងបានជោគលាភហ្នឹងយើងជឿខុសទៀតអាហ្នឹងធ្ងន់ណាស់ហ្នឹងដែលធ្វើឲ្យយើងជឿខុសថាយើងធ្វើអញ្ចឹងហើយបានជោគបានលាភហើយប្រាប់គេប្រាប់ឯងទៅទៀតឃើញណាអាហ្នឹងឯងបើថាវាខកម្ដងអញ្ចឹងទៅថាអូមិនមែនទេអាហ្នឹងអញ្ចឹងទៅវាមិនធ្ងន់អីទៅទេអាហ្នឹងវាអាចអញ្ចឹងហ្នឹងឯងអានេះខ្ញុំណាគ្រាន់តែលើកឃើញថារឿងដែលយើងជំនឿជឿផ្សេងហ្នឹងសម្បើមណាបន់ស្រន់ទៅសូមទៅអីទៅអាហ្នឹងសង្ឃឹមការបន់ស្រន់បួងសួងអីហ្នឹងធ្វើអីហ្នឹងសង្ឃឹមដែលវាមិនមែនជាហេតុផលអញ្ចឹងវាមានតែរឿងខកចិត្តហ្នឹងឯងទៅហើយបើមិនខកចិត្តទេធ្វើឲ្យលិចលង់ជឿខុសធ្ងន់ទៅទៀត ហ្នឹងហើយ ពីព្រោះវាមានភាពអាកំបាំងរឿងក្នុងជីវិត តកតងនឹងរឿងបដិច្ចសមុបាទធัว ជីវិតប្រព្រឹត្តទៅជាវត្តដាក់នេះ វានៅលើកិលេសនាំឲ្យកើតកម្ម កម្មនាំឲ្យមានវិបាកនេះ វាអាកំបាំងដោយភពជាតិកំណើតនេះ យើងវាភ្លេចទៅពីអតីតជាតិហ្នឹង ដល់អញ្ចឹងទៅយើងអត់ដឹងថាជីវិតបច្ចុប្បន្នវាតកតងទៅនឹងកម្មអតីតជាតិយ៉ាងម៉េចយ៉ាងម៉េចអីចឹងទៅហ្នឹងហើយ។ ចាប់ផ្ដើមដោយការជឿ ហើយត្រូវវឹកហាត់អប់រំសតិបញ្ញា ពីព្រោះក្នុងពុទ្ធសាសនាមិនមែនយកត្រឹមតែការជឿនឹងទេ វាត្រូវមានបញ្ញា។ នៅពេលដែលវិបស្សនាញាណចម្រើនឡើងហ្នឹង បានឃើញបដិច្ចសមុបាទធัวធម្មចក្ខុហ្នឹងណា បានឃើញការកើតឡើងនៃកម្មហ្នឹងជាពូជ ខុសអំពីការអស់ទៅនៃកម្មដែលជាប្រខៃណាស្របហ្នឹង ញាណកើតឡើង។ យើងអប់រំយថាភូតញ្ញាណទេសនៈហ្នឹងហ្នឹងហើយ បានបច្ចយៈបរិកហញាណជាវិបស្សនាញាណពិតពិតចឹងទៅ គឺណាជាបុណ្យកុសលធំតែធានាណាមិនមានអបាយភូមិក្នុងជាតិបន្តស្លាប់ហ្នឹង មិនតាន់ជាព្រះសោតាបានក៏ដោយហ្នឹងឯង។ ហ្នឹងយើងស្ដាប់ស្ដាប់រឿយរឿយហើយ នៅខាងចុងអលកទូបមៈសោតហ្នឹង គ្រាន់តែឥឡូវលើកបញ្ជាក់ថាបុណ្យនោះធំទាំងដែលធ្វើឲ្យយើងដឹងវត្តដាក់ដែលប្រព្រឹត្តទៅដោយអំណាចការកើតឡើងនៃកម្ម ដែលយើងឃើញកម្មដែលកើតឡើងជាមួយគ្នានឹងការអស់ទៅនៃកម្មនេះ។ ធម្មតាយើងដឹងតែកម្មយើងធ្វើអាហ្នឹង យើងមិនដឹងអស់កម្មអាម៉េចទេ ព្រោះតែយើងឈប់ធ្វើកម្ម ឈប់ធ្វើកម្ម ឈប់ធ្វើបុណ្យអីទៅទៀត អាហ្នឹងយល់ខុសហ្នឹងឯងណា។ ដែលអស់កម្មវាតែអស់អវិជ្ជាតណ្ហាបាទានហើយ បើវានៅអវិជ្ជាតណ្ហាបាទានទេ មានតែខំធ្វើបុណ្យ ព្រោះបុណ្យហ្នឹងជាឧបនិស្ស័យឲ្យសម្រេចអរិយមគ្គទៅ បានវាលះកិលេសហ្នឹងហើយ បានកម្មហ្នឹងវាត្រូវកាត់ផ្ដាច់ វាត្រូវអស់កម្មហ្នឹងដោយអំណាចអរហត្តមគ្គទៅ។ យើងមិនអាចថាទៅឈប់ធ្វើបុណ្យ ឈប់ធ្វើកម្មអីបានទេហ្នឹងឯង។ ហើយដល់តែយើងនៅក្នុងសេចក្តីសម្គាល់ថាមានយើងធ្វើកម្ម អាហ្នឹងយើងត្រឹមតែជឿកម្មផលអីចឹងទៅ បើតើអប់រំបញ្ញាមកឲ្យឃើញថាកម្មកើតហ្នឹងមិនមែនអត្តាទូខ្លួនយើងអ្នកធ្វើទេ កម្មហ្នឹងវាកើតមកពីវាមានអវិជ្ជាតណ្ហាបាទាន ដល់អញ្ចឹងតណ្ហាដែលត្រូវការហ្នឹងវាជាបច្ច័យសាងកម្មហ្នឹងតែហ្មង ជាបច្ច័យឲ្យអភិសង្ខារកើត វាអត់មានអ្នកធ្វើ អត់មានអត្តាទេ។ ធម្មជាតិដូចព្រះអាទិត្យរះមក វាមានកម្ដៅក្ដៅអញ្ចឹងទៅ ហើយវាមានធម្មជាតិតកតងនឹងពន្លឺព្រះអាទិត្យហ្នឹងអញ្ចឹងទៅ មានរដូវកាលទៅ មានរុក្ខជាតិណា មានភ្លៀង មានផ្គរអីចឹងទៅ វាកើតមានអញ្ចឹងហ្នឹងឯង។ វាអត់មានការជប់ការសាងការនិមិត្តរបស់ទេវតា ប្រអិនប្រព្រំព្រះអតិទេពអីទេ ធម្មជាតិវាមានបច្ច័យរបស់ធម្មជាតិ ជីវិតហ្នឹងវាមានបច្ច័យតកតួងនឹងកិលេសជាបឋមប្រធានក្នុងវត្តដាក់ហ្នឹង អវិជ្ជាតណ្ហាហ្នឹងជាមូលនៃវត្តដាក់ហ្នឹង វាអត់មានអ្នកណាអ្នកសាងកម្មទេ យើងគ្រាន់តែនិយាយដោយសន្មត់ទេហ្នឹងឯង។ ដល់យើងឃើញការកើតឡើងនៃកម្មអញ្ចឹង បានយើងដឹងពីការអស់អវិជ្ជាតណ្ហាបាទានគឺមានពិត ព្រោះអវិជ្ជាតណ្ហាបាទាននេះវាជាកិលេសដែលអាស្រ័យអវិជ្ជាជាមូល អញ្ចឹងគឺថាវិជ្ជាចម្រើនឡើង អវិជ្ជាត្រូវតែអស់ អញ្ចឹងវាត្រូវអស់កម្ម បានយើងឃើញពីការអស់កម្មហ្នឹង បានយើងមានញាណក្នុងសន្និបត្តិ ដឹងអំពីវិវត្តដាក់គឺព្រះនិព្វានហ្នឹងមានពិត ព្រោះការអស់ទៅនៃវត្តដាក់ហ្នឹងហ្នឹងឯង។ អាហ្នឹងដែលធ្វើឲ្យយើងមានបញ្ញាចក្ខុកើតឡើង បានដឹងពីជីវិតប្រព្រឹត្តទៅតាមកម្មហ្នឹង អ្វីអ្វីវាត្រឹមត្រូវតាមបច្ច័យ អញ្ចឹងទៅយើងវាអត់មានសង្ឃឹមខុសទេ យើងអត់មានដូចថាទៅធ្វើវត្តនៅក្បែរវត្តចេតពុនទៅ ពីព្រោះដីកន្លែងហ្នឹងដីហុងស៊ុយ វាសម្បូរលៀប សម្បូរបច្ច័យ4 មើលភិក្ខុសម្បូរបច្ច័យ4 គឺណា អាហ្នឹងដែលពូនិគ្រាន់យល់ខុស គឺណាតកតងនឹងបាទបសេនតិអីសុំធ្វើដីអីអីហ្នឹង សោកព្រះរាជាអស់មួយសែន អាហ្នឹងរឿងរ៉ាវហ្នឹងគ្រាន់តែយើងលើកឃើញថាមនុស្សវាយល់ខុសទៅអញ្ចឹងទៅ ហើយហេតុ យ៉ាងម៉េចដែរភិក្ខុសង្ឃសបោបច្ច័យ4លាភសក្ការៈហ្នឹងម្យ៉ាងគឺដោយសារពុទ្ធបរិស័ទឃើញសច្ចធម៌អញ្ចឹងជ្រះថ្លានឹងពុទ្ធពធព្រះសង្ឃហើយម្យ៉ាងទាក់ទងនឹងបុណ្យរបស់ភិក្ខុសង្ឃបុណ្យមុនណាដែលបានមកបួសឲ្យឲ្យសម្រេចមគ្គផលទៅទៀតហ្នឹងឲ្យសម្រេចលោកតរៈអញ្ចឹងក៏ឲ្យមានវិបាកលោកយៈអីទៅតាមនឹងអាហ្នឹងហេតុផលត្រឹមត្រូវហើយស្រាប់តែមកយល់ថាមកអំពីដីវត្តចេតពុនហ្នឹងអញ្ចឹងនៅក្បែរហ្នឹងតិចលោអាក្បែរហ្នឹងវារត់តែបានលៀបជាងវត្តហ្នឹងទៅទៀតក៏មិនដឹងស្មានថែមអីចឹងទៅទៀតទៅមិនដឹងហុងស៊ុយហ្នឹងវានៅកន្លែងណាខ្លះអីចឹងណាអាហ្នឹងដែលសង្ឃឹមទៅវាខអីនោះយើងហ្នឹងហើយដល់ទៅយើងច្បាស់នៅក្នុងហេតុដូចថាបច្ចុប្បន្នហ្នឹងយើងដឹងថាយើងរស់ដោយសារបុណ្យហ្នឹងឯងគុណមេត្តាបិតាបុណ្យឲ្យកើតមកជាមនុស្សឲ្យយើងបាននៅរស់ដល់អញ្ចឹងទៅយើងវាល្មមជាមួយបុណ្យហ្នឹងប៉ុណ្ណឹងយើងអត់មានលោភលន់អីក្រៃលែងទៅទៀតទេគឺថាអរគុណបុណ្យហើយដែលបានឲ្យយើងនៅរស់ហើយក្រៅពីហ្នឹងគឺនៅលើយើងចុះណាយើងអត់មានសុំអីទៀតទេជាមួយនឹងបុណ្យនឹងសុំឲ្យតែបានរស់ហ្នឹងវាមានបច្ច័យ4សម្រាប់រស់ហើយណាបើអត់បាយបរិភោគអត់អាហារទេមិនរស់អាហ្នឹងយើងនិយាយគួបទាំងអស់ថាបានរស់ដោយសារបុណ្យហ្នឹងហើយក្រៅពីហ្នឹងទុកនៅលើខ្ញុំចុះហ្នឹងហើយគឺនៅលើខ្ញុំចុះហ្នឹងចង់និយាយថានៅលើសមត្ថភាពយើងទានសិលភាវនាអីហ្នឹងគឺថាបុណ្យហ្នឹងគឺថាបានទំនុកបំរុងមកហើយគុណក៏យើងដឹងគុណទូទៅទាំងអស់ផ្នែកខាងជីវិតរស់នៅក្តីផ្នែកខាងចំណេះចេះដឹងក្តីដែលយើងបានសិក្សាពធហ្នឹងព្រះឧបជាព្រះអាចារ្យអីហ្នឹងគឺថាអរប្រគុណក្រៃលែងហើយបូជាទៅដោយព្រាមបូជាភ្លើងអញ្ចឹងនៅក្នុងព្រាមណវវិគាថាធម្មបទនោះហ្នឹងណាមើលឃើញគុណចាស់លោកសេទៅក៏នឹកឃើញធ្លាប់សិក្សាកន្លងមកហ្នឹងទាក់ទងទៅនឹងការបូជាព្រះសិរីបុត្រអីហ្នឹងក៏ណាហ្នឹងគឺការដែលយើងមានកតញ្ញូតាធម៌ដោយសារយើងឃើញតម្លៃនៃការរស់របស់យើងបងប្អូនកូនចៅអត់បានពិចារណាតម្លៃនៃជីវិតតម្លៃអ្វីដែលខ្លួនឯងបានហ្នឹងវាលុបបាត់ទៅនៅគុណមេដាបិតាអីជាដើមហ្នឹងដោយគុណចាស់ចូលមកកាន់ភ្នោះហ្នឹងបានឃើញអានិសង្សក្នុងពភ្នោះហ្នឹងបានទទួលសិក្សាពធអីឃើញតម្លៃនៃជីវិតចឹងទៅរឹតតែដឹងគុណមេដាបិតាដឹងគុណញោមថែមទៀតហ្នឹងហើយអញ្ចឹងដឹងគុណអរគុណព្រះឧបជាព្រះអាចារ្យអីហ្នឹងដែលបានឲ្យបព្វជិឧបសម្បទាអីហ្នឹងហ្នឹងហើយអញ្ចឹងគឺថាអរគុណណាស់គឺយើងអត់ទាមទារអីច្រើនទេហ្នឹងហើយអ្វីគឺថាគឺល្មមនៅក្នុងជីវិតហ្នឹងយើងបានត្រឹមតែថាអប់រំសតិបញ្ញាដើម្បីប្រព្រឹត្តទៅរកការអស់ទិដ្ឋិតណ្ហាដោយឃើញសច្ចធម៌ឃើញការពិតហ្នឹងអញ្ចឹងបានចូលមកចំណុចទី3ឲ្យយើងចេះពិចារណាអ្វីជាមេរៀននេះហ្នឹងហើយសិតតែជាកម្លាំងចិត្តដែលពុទ្ធបរិស័ទចេះស្រឡាញ់ខ្លួនអញ្ចឹងគឺថាពិចារណាឲ្យរង្វាន់ខ្លួនឯងអាគំនិតគិតត្រូវនោះរង្វាន់ធំបាទកុំចេះតែអន្ទូចកតេចង់បានអីពីអ្នកដទៃចាស់ខ្លាយហើយម្នាក់ណាសិតតែនៅមានសេចក្តីទុកលំបាករៀងខ្លួនហ្នឹងលោភៈទោសៈមោហៈជាចំណងជាពាក្យវៈវិនហ្នឹងឯងយើងអាចប្រឹងប្រែងខ្លួនឯងបានអាចជួយអ្នកដទៃបានទៅជាការល្អហើយកុំឲ្យចិត្តតែគិតតែខ្លួនឯងអន់ណាចាំតែសុំចាំតែទាពីអ្នកដទៃអ្នកដទៃឲ្យអីយើងបានហ្នឹងឯងយើងបាននៅរស់ហើយហ្នឹងយើងប្រើប្រាស់ជីវិតរបស់យើងឲ្យសម្បូរទៅដោយសតិបញ្ញាទៅជួយខ្លួនឲ្យយើងបានសេចក្តីសុខហើយយើងចេះដឹងយើងអាចជួយអ្នកដទៃបានតាមរបៀបយ៉ាងម៉េចយើងអាចជួយបានចឹងទៅហ្នឹងឯងអញ្ចឹងវានៅក្នុងន័យថាយើងមកសិក្សាពធដើម្បីឲ្យយល់ថាយល់ដោយបញ្ញាណាចម្រើនឡើងឃើញថាអ្វីដែលចូលមកដល់ជីវិតរបស់យើងនេះណាវាអត់មានស្អីដែលមកដាក់ទរណកម្មឲ្យយើងទេយើងជាស្អីដែលមកត្រូវទទួលទរណកម្មអាហ្នឹងមិនមែនយើងចេះគិតឃើញធម្មតាទេណា។ ហ្នឹងហើយ។ បើនៅក្នុងការប្រកម្មខ្លួនយើងជាអ្នកធ្វើកម្ម ខ្លួនយើងមានកិលេសអី អាហ្នឹងចេះតែមើលងាយខ្លួនឯង ចេះតែសម្គាល់តែខ្លួនយើងមានកិលេស ខ្លួនយើងល្ងង ខ្លួនយើងអន់អីចឹងទៅ ដោយការប្រកម្មអត្តាទូខ្លួនហ្នឹង ហ្នឹងហើយ គឺមានវិបដិសារៈអីចឹងទៅណា ដោយចាប់ខ្លួនឯងទៅដាក់កន្លែងខុសហ្នឹងអីចឹងហ្នឹង គឺយើងវានៅលំបាកហ្នឹងឯង ព្រោះនៅក្នុងគំនិតមានខ្លួនយើងណា មានអត្តាហ្នឹង។ ដូច្នេះវាតេតងការអប់រំបញ្ញា ទៅធ្វើយ៉ាងម៉េចឲ្យមានញាណកើតឡើង ដឹងថាយើងវាមិនបានបង្កើតរូប វេទនា សញ្ញា សង្ខារ វិញ្ញាណខ្លួនយើងនឹងមកទេ គឺណា អាហ្នឹងវាតើមានញាណមួយដឹងអត្តភាពដែលប្រព្រឹត្តទៅហ្នឹងនៅលើបច្ច័យពិតពិតចឹងណា ហ្នឹងហើយ បច្ច័យពិតពិត បានន័យថាវាអត់មាននៅលើយើងអ្នកសាងណា ចឹងស្រស់បោះណា សភាពដែលពុទ្ធបរិស័ទយើងស្រស់បោះចិត្តណា ផ្លូវចិត្តហ្នឹងគឺថារីករាយស្រស់បោះ អត់មានក្រៀមកពិតក្រៀមកញ្ញង់ក្នុងសភាពទុកសោកលំបាកអីទៅទេ គឺថាយើងមានសមត្ថភាពដែលអាចជួយខ្លួនឯង រយុទ្ធធัวឲ្យខ្លួនឯង ត្រង់ឲ្យថាយើងវាអត់បានសាងអ្វីៗក្នុងជីវិតហ្នឹង។ ដល់អញ្ចឹងទៅ យើងសិក្សាការពិតក្នុងលោកនេះ គឺអ្វីៗជាមេរៀនសម្រាប់យើងសិក្សាថ្នាក់បរិញ្ញា វាមិនមែនអ្វីៗហ្នឹងមកដាក់ទរណកម្មយើងទេ។ សួរថាតើយើងនឹងជាស្អីទេណា ដែលត្រូវមកទទួលទរណកម្មក្នុងលោកហ្នឹងហើយ ហើយលោកហ្នឹងមានសិទ្ធិអីមកដាក់ទរណកម្មយើង? អាហ្នឹងដែលយើងដឹងខ្លួនយើងអញ្ចឹង រឿងលោកហ្នឹងវាអត់មានមកធ្វើទរណកម្មយើង មកសង្កត់លើយើងអីទេ។ តាមពិតទាំងអស់ គ្រប់អារម្មណ៍ រូប សម្លេង ទៅផតពៈ ធម្មអារម្មណ៍ គ្រប់រឿងទាំងអស់ដែលចូលមកដល់ជីវិតយើងហ្នឹង គឺជាមេរៀន តើមេរៀន ដូចយើងទៅរៀនសាលាអញ្ចឹង យើងទៅរៀនបានការចេះដឹងអញ្ចឹងណា មិនទៅឲ្យគ្រូវាយណា ហ្នឹងហើយ មិនមែនរឿងទរណកម្មឯណា ទៅឲ្យមានការចេះដឹងរបៀបអញ្ចឹង។ លោកហ្នឹងគឺស្រួលណាស់ ជាមួយនឹងការពិតដែលយើងទទួលបានចម្រើនបញ្ញាហ្នឹង គឺវាដូចលោកគ្រូយើងអញ្ចឹងទៅ មេរៀនដែលយើងត្រូវរៀនបានការចេះដឹងទៅ បានចំណេះវិជ្ជាក្នុងលោកហ្នឹងទៅ។ អាហ្នឹងប្រៀបចំណេះជាក្នុងលោកហ្នឹងយ៉ាងណាមិញ អានេះមេរៀនថ្នាក់បរិញ្ញា មេរៀនរបស់ព្រះអរិយបុគ្គល ហើយយើងសិក្សាបានពីគ្រប់ការពិតទាំងអស់ យើងអត់មានគំនិតដោយថាទុតិធិនិយមអី ថាអ្វីអ្វីហ្នឹងមកធ្វើបាបយើង ដាក់ទរណកម្មអីឲ្យយើង ឲ្យលោកហ្នឹងមានសិទ្ធអីមកធ្វើទរណកម្មយើងហ៎ណា? យើងមិនមែនអ្នកទោស យើងមិនមែនអ្នកមកទទួលទរណកម្មណា យើងអ្នកមកសិក្សា តាក្នុងលោកហ្នឹងគឺយើងអ្នករៀនអ្នកសិក្សា តាណា គឺព្រះធម៌សំដែងឲ្យយើងរៀនហ្នឹងដើម្បីបដិបត្តិណា។ ពាក្យថាសិក្សា វាមានសិក្សាបរិយ័តបានការចេះដឹង ហើយបានសិក្សាបរិបត្តិដោយសតិដោយបញ្ញា។ ពាក្យថាសិក្សា សិក្ខហ្នឹងរហូតទៅដល់អរហត្តមគ្គហ្នឹងហើយ សិក្ខាធម្មាហ្នឹង។ មើលពុទ្ធបរិស័ទយើងអាចស្ដាប់ទទួលបានបណ្ណាអីហ្នឹង គឺថាជាមេរៀនយើងវឹកហាត់អប់រំមកណា មិនធម្មតាទទួលបានទេ ព្រោះនៅក្នុងសេចក្តីសម្គាល់ថាយើង គឺថាសុខយើង ទុកយើង ខុសយើង ត្រូវយើងអីចឹងទៅ វាមិនអាចស្ដាប់កន្លែងហ្នឹងបានទេ។ កន្លែងហ្នឹងវាតើតែយើងដឹងថាក្នុងលោកនេះជាលោកសម្រាប់យើងរៀនតែប៉ុណ្្នឹងឯង យើងមិនមែនមកដណ្ដើមគ្នាសាងលំនៅឋានតំអក់នៅនឹងទៅនោះទេ គ្រាន់តែជាសាលារៀនសម្រាប់យើងសិក្សារៀនសូត្របានចេះដឹងតែប៉ុណ្្នឹងទេ។ យើងអត់មានដើម្បីបានអីពីលោកនេះទេ បានតែការចេះដឹងតែប៉ុណ្្នឹង។ ថ្នាក់បរិញ្ញាហ្នឹងគឺថាបានបញ្ចប់ថ្នាក់បរិញ្ញា គឺស្រុកយើងផ្ទះយើងគឺព្រះនិព្វាននោះទេតា ហើយណា ហ្នឹងហើយ គឺណាបរមសុខហ្នឹង។ យើងពោលដោយបញ្ញត្តិ ព្រះអរិយបុគ្គលបានបរមសុខណា ហ្នឹងហើយ។ ហ្នឹងនិយាយដោយបានហ្នឹងគឺបញ្ញត្តិ ព្រោះអ្នកណាអ្នកបានវាត្រូវបញ្ញត្តិអញ្ចឹង អង្គណាកុហកបព្វជិតណាបានថ្នាក់ណាឬក៏មិនបាន អាហ្នឹងបញ្ញត្តិអញ្ចឹង។ ប៉ុន្តែចំពោះបរមសុខ សុខដ៏ធំទលំទលាយហ្នឹងណា មិនមែននៅត្រង់ដូចយើងសម្គាល់មានខ្លួនយើងបានអីអីអីក្នុងលោក សម្បត្តិសិទ្ធិ សម្បត្តិរាជាអី យើងនិយាយគ្នាស្ដាប់បាន ជាអ្នកបានអីបានអីបានអីបានលៀបបានជោគជ័យអីអីក្នុងលោក និយាយស្ដាប់គ្នាបានទាំងអស់ហ្នឹង វានៅក្នុងគំនិតមានខ្លួនយើងអ្នកបានណា ស្ដាប់បានអញ្ចឹងហ្នឹងឯង។ ប៉ុន្តែនៅក្នុងចំណេះដឹងនៃពុទ្ធបរិស័ទយើងសិក្សាអប់រំហ្នឹង គឺថាការដែលបានសេចក្តីសុខដ៏ធំទលំទលាយ បរមសុខជាទីបំផុតហ្នឹង គឺនៅត្រង់ការលះបង់ណាហ្នឹងឯងណា។ ហៅថាបហានៈហ្នឹង ប្រែថាលះបង់ហ្នឹង សមុច្ឆេតបហានៈណាណា អត់មែនក្នុងគំនិតដែលថាមានខ្លួនយើងជាអ្នកបានអីទៅទេ ប៉ុន្តែវាលះអាការយល់ខុសហ្នឹង ហើយលះបញ្ហាហ្នឹងហ្នឹងឯង។ សមុច្ឆេតបហានៈហ្នឹងបានមានវោហាថា ព្រះរិយបុគ្គលហ្នឹងបានលុះមគ្គផល បានសម្រេចព្រះរហ័តអីអីចឹង ពោពាក្យហ្នឹងដើម្បីបញ្ជាក់ថាអង្គណាណាដែលថាជាអ្នកបាន ជាអ្នកសម្រេចហ្នឹង បញ្ជាក់ថាបានឬមិនបាន បានកម្រិតណា។ ព្រះសោតាបាន ព្រះសកតាគាមីអីអីហ្នឹង គឺថាបានសោតាបត្តផល សកតាគាមីផលអីអីតាមហ្នឹង អាហ្នឹងដែលនិយាយថាបានហ្នឹងណាហ្នឹងឯង។ តែដែលបញ្ញត្តិថាបានហ្នឹង គឺកម្រិតនៃការលះបង់ហ្នឹងឯង គឺលះបង់ដូចការដាក់ចុះនៅភារៈអញ្ចឹង ភារៈនិខេបណੰសុខੰ អាហ្នឹងបានហើយ ហ្នឹងបានបរមសុខដ៏ធំទលាយ គឺការដាក់ចុះសេចក្តីប្រកាន់ហ្នឹងឯង នៅត្រង់ការលះបង់អញ្ចឹង។ ការអប់រំសតិប្បដ្ឋានហ្នឹង យើងឃើញហើយ មិនមែននៅត្រង់សេចក្តីសម្គាល់ថាមានយើងបានអីបានអីទេ។ ដល់អញ្ចឹងទៅ រូប វេទនា សញ្ញា សង្ខារ វិញ្ញាណ ឬក៏កាយ វេទនា ចិត្ត ធัวហ្នឹង ប៉ុណ្ណាប៉ុណ្ណឹង មិនមែននៅត្រង់ដែលថាយើងទៅរស់អីឲ្យយើងបានទេ វានៅត្រង់ដែលថាមិនប្រកាន់អ្វីដែលកំពុងប្រកបហ្នឹង មិនចាប់មិនប្រកាន់ហ្នឹង សភាវៈហ្នឹងវាអត់មែនយើងស្រេចទៅហើយ។ អញ្ចឹងយើងទៅរស់អីមកឲ្យនរណាទៀត កំណត់ដឹងធัวជាបច្ចុប្បន្នហ្នឹងឯង ដោយមិនកង្វល់អតីតណា មិនកង្វល់ក្នុងអនាគតណាហ្នឹង គឺអាការដែលមិនកង្វល់ក្នុងបច្ចុប្បន្នហ្នឹង អកិញ្ញណੰហ្នឹងឯងចឹងណាហ្នឹងឯង។ ហើយសេចក្តីសុខដែលយើងចេះគិត ដូចថាជាមួយនឹងញាតិមិត្តសម្ដានបងប្អូនអីចឹង ដែលរាប់អានគ្នាអីហ្នឹង ក៏ជាចំណែកមួយដែរ ជាឧបការៈទៅវិញទៅមកហ្នឹងឯងចឹងហ្នឹងឯង។ យើងរៀនធ្វើជាមលុបណា ជាប្រយោជន៍សុខឲ្យអ្នកដទៃ ដោយដើមឈើចឹង ហំប្រឹងរស់ ហំប្រឹងធំទៅដោយខ្លួនឯងហ្នឹងឯង ហាលថ្ងៃហាលភ្លៀងសពគ្រប់អញ្ចឹងទៅ មានពូជ ទីបំផុតទៅក៏បានជាមលុបឲ្យដល់អ្នកអតី បានផ្លែ បានផ្កា បានថ្នាំអីចឹងទៅ រហូតដល់ទៅថាបានឈើក្លិនអី តុកទូខេតាំងអីតាមនឹងចឹងទៅទៀតទៅ។ យើងសិក្សាធម្មជាតិវ័យមានជាប្រយោជន៍ឲ្យដល់មនុស្សយ៉ាងណា យើងឯណាទៅអន់ជាងធម្មជាតិទាំងអស់ហ្នឹងមក បើយើងមានវិញ្ញាណហ្នឹងឯង ដូចជាព្រះពុទ្ធអង្គចឹងទៅ ដែលព្រះអង្គអភិវឌ្ឍព្រះអង្គហ្នឹងឲ្យចម្រើនដល់តែជាព្រះសម្មាសម្ពុទ្ធ ហើយយើងក៏សំគួរតាមហ្នឹងទៅ ដែលអាចថាបានឲ្យសេចក្តីសុខដល់អ្នកទេ ជាទឹកចិត្តអីចឹងទៅ។ ឬមនុស្សអត់ទឹកចិត្ត ទៅដូចដើមឈើងាប់ចឹងទៅណាហ្នឹងឯង មានទឹកចិត្តចឹងទៅ វាអាចបានជាម្លប់ ឬក៏ផ្លែផ្កាអីបន្តទៅអញ្ចឹង គឺមនុស្សយើងអាចនឹងរាប់អានគ្នាទៅ វាមានសេចក្តីសុខ។ ដូចថាយើងកុំចេះតែគិតអ្នកណាម្នាក់ហ្នឹង ដូចថាលះបង់ចោលយើងអីចឹងទៅ ពីដើមធ្លាប់រាប់អានទំនុកបំរុងបច្ច័យ4អីណានៃអីចឹងទៅ ឥឡូវយើងហួងហែងបានទេហ្នឹងឯង។ យើងចេះតែគិតកើតទុកទៅ វាជារឿងងងរបស់យើងក្នុងគំនិតហ្នឹង អាថាបៀតបៀនខ្លួនឯងដោយគំនិត បៀតបៀនអ្នកដទៃដោយពាក្យសម្ដី បៀតបៀនខ្លួនឯងដោយគំនិត។ អញ្ចឹងត្រូវរក្សាខ្លួនហ្នឹងឲ្យមានការគិតត្រូវ សារដោយសេចក្តីអត់ធន់ រក្សាអ្នកដទៃដោយមេត្តា ដោយវាចាល្អអញ្ចឹងទៅហ្នឹងណា។ ដូច្នេះគឺយើងមកគិតអ្នកដែលប្រត់ប្រាស់ទៅហើយអី ធម្មតាយើងកុំភ្លេចថាជាការពិតក្នុងរឿងហ្នឹងនឹងឯង ឆាប់ទទួលយកសច្ចៈរស់បានចឹងទៅ យើងសុខចិត្តហើយ។ ចឹងវៃគឺវិនិច្ឆ័យឲ្យយើងសុខចិត្តត្រង់ថាអ្វីហ្នឹងជាការពិត100% ទោះជាយើងនិយាយជារឿងក៏ដោយ ប៉ុន្តែក្នុងរឿងហ្នឹងវាមានបរមត្តហេតុផលត្រឹមត្រូវ វាអត់មានរឿងអីដែលមិនមានបរមត្តត្រឹមត្រូវទេ ព្រោះអត់មានអ្នកណាអ្នកសាងរឿងហ្នឹងទេ ហើយទីបំផុតគឺជារឿងរបស់យើងនឹងឯង ចា ដែលវាត្រូវមានវិបាកកម្មយ៉ាងម៉េចយ៉ាងម៉េច វាដូរផ្លាស់គ្រប់គ្រាគ្រប់ពេលវេលា ដូរគ្រប់តែប្រព្រឹត្តភ្នែកហ្នឹង មិនចាំបាច់តែអរិយាប័ត្រ4ទេ ដែលយើងសិក្សាក្នុងវិជាដកមកនោះហ្នឹងឯង ទាំងការបើកភ្នែក ទាំងការបិទភ្នែក យេវុបតិនិមិសតិហ្នឹង ទាំងបិទភ្នែកទាំងបើកភ្នែកហ្នឹងចឹង។ ប៉ុន្តែណា អ្នកដែលនៅរាប់អានយើងណា សើជាមួយយើងអីបាន និយាយគ្នាស្ដាប់បានអីចឹងទៅ ប្រកដីហ្នឹងគឺយើងត្រូវយកចិត្តទុកដាក់ផង ចា កុំឲ្យចិត្តតែនឹករស់ណាដែលគេចោលយើង ហើយអត់យកចិត្តទុកដាក់ជាមួយអ្នកដែលនៅជាមួយទេហ្នឹងហើយ។ អាហ្នឹងគឺយើងក៏ត្រូវដូចថាសម្រួលអធិស្ឋ័យពុទ្ធបរិស័ទយើងហ្នឹងណា ហ្នឹងហើយ កុំឲ្យមើលរំលងអ្នកដែលស្រឡាញ់យើងណា កុំឲ្យមើលរំលងអ្នកដែលរាប់អានយើងហ្នឹងណា ហ្នឹងហើយ។ មិនចាំបាច់យើងទៅរកអ្នកដតីណាដែលព្រាត់ប្រាសទៅ អ្នកដែលរាប់អានយើងនៅជុំវិញខ្លួនយើងមកល្មម សម្រាប់ឲ្យយើងបានក្តីសុខហើយ ហើយយើងក៏មិនមែននៅជាមួយគ្នារហូតទេ។ យើងកុំតំអក់នៅជប់ងប់នៅ យើងសម្លឹងទិសដៅរបស់យើង យើងចេញពីលោកនេះទៅអត់មានជួបអ្នកណាទេណា ចេញពីលោកនឹងទៅកាន់ព្រះនិព្វាននឹងមាននៅជាមួយនរណាទៀត។ អញ្ចឹងគឺថានរណាព្រាត់ក៏ព្រាត់ទៅ នរណានៅក៏យើងល្អជាមួយគ្នាទៅ គ្រាន់បានជាកម្លាំងចិត្តទៅតែប៉ុណ្្នឹងឯង។ ទីបំផុតគឺថាយើងលាគ្នាវត្តសង្សារហ្នឹង យើងមានបញ្ហាអីទៀតទៅបញ្ចប់គ្រប់រឿងទាំងអស់ហ្នឹងឯង។ អញ្ចឹងយើងចេះគិតឲ្យសុបាយចិត្តអញ្ចឹងណា ហើយនឹងមួយទៀតគឺយើងគិតដោយមរណសតិ គ្រប់គ្នាសិតតែត្រូវលាចាកលោកនឹងទៅទេហ្នឹងឯង។ យើងមួយថ្ងៃមួយថ្ងៃហ្នឹងឮសូអ្នកឯនេះអ្នកឯនោះអីអីចឹងទៅ ហើយក៏នឹងមកដល់អ្នកចិត្តយើង ហើយមកដល់យើងអីអីហ្នឹងចឹងទៅ អាការគិតពីសេចក្តីស្លាប់ហ្នឹងកាត់កង្វល់ទេ។ ធម្មតាយើងថាភ័យខ្លាចស្លាប់ហ្នឹង ប៉ុន្តែយើងត្រូវគិតមើលអ្នកដែលកើតទុកលំបាកចិត្តរឿងអី ហើយធ្វើអត្តឃាតនេះ អាហ្នឹងគឺគាត់គិតដោះស្រាយមួយរឿងដែរណា មួយរឿងក្នុងការធ្វើអត្តឃាតហ្នឹងណា ហ្នឹងហើយ។ អាហ្នឹងយើងគ្រាន់តែយកមកពិចារណាទេ យើងមិនទៅគិតខ្លីបៀតបៀនខ្លួនឯងអីចឹងទេ។ យើងស្លាប់ពេលណាក៏ពេលហ្នឹងដែរ បើថាមិនតាន់ស្លាប់ទេ គឺតែយើងអត់ធន់ប្រើប្រាស់ជីវិតហ្នឹងសំបន់អប់រំចម្រើនតិបញ្ញាទៅទៀតចឹងទៅ ហ្នឹងឯង។ ប៉ុន្តែយើងគ្រាន់តែយកមកពិចារណាថា មកពីគាត់គិតថាស្លាប់ទៅវាកាត់រឿងអីអីក្នុងបច្ចុប្បន្នហ្នឹងចឹងណា អានេះយើងគ្រាន់តែលើកយកមកដើម្បីបញ្ជាក់ថាមរណសតិនេះវាមិនមែនរឿងធ្វើអត្តឃាតដោយអំណាចសោកសៅអីទេ ប៉ុន្តែគឺជាកុសលធម៌ដែលកាត់កង្វល់រឿងអីរឿងអីរឿងអីដែលយើងជំពាក់វៈវិនច្រើននៅក្នុងជីវិតហ្នឹង ដោយសារយើងភ្លេចស្លាប់តា វាដូចជាយើងនៅខ្វល់ជាមួយរឿងហ្នឹងរហូតចឹងណា ហ្នឹងហើយ។ ដល់យើងគិតពីរឿងសេចក្តីស្លាប់ចឹងទៅ វាកាត់អាកង្វល់ហ្នឹងហើយ បើវាមិនស្លាប់ទេ យើងបានមួយថ្ងៃទៀតទៅ។ ដូច្នេះមរណសតិហ្នឹងនាំមកនៅសមាធិចិត្ត នាំឲ្យយើងកាត់សាញ យើងនិយាយពាក្យធម្មតាយើងអាចស្ដាប់បានក៏បានតាមពាក្យហ្នឹងចឹងទៅ កាត់កង្វល់អីផ្សេងផ្សេង យើងជំពាក់វៈវិនច្រើនណាស់ ដោយសារយើងភ្លេចស្លាប់ ភ្លេចគិតពីសេចក្តីស្លាប់ខ្លួនយើង ភ្លេចគិតពីសេចក្តីស្លាប់អ្នកដទៃណា ហ្នឹងហើយ។ ជំពាក់វៈវិនអីវិវាទជួបប្រកែកតោះតេងអីចឹងទៅ ដូចជាថាចិត្តនៅជាមួយគ្នារហូតចឹងទៅ គឺថាយើងហៅសកម្មឲ្យដល់គ្នាទៅវាសុបាយចិត្តហ្នឹងឯង ឲ្យអភ័យដល់គ្នាចឹងទៅ ហើយយើងរៀនរស់នៅដោយសេចក្តីសុខស្ងប់មួយអង្គឯងអីទៅក៏បាន តែយើងដោះស្រាយមិនឲ្យមានចិត្តជំពាក់វៈវិនដោយការថ្នាំងថ្នាក់រអាក់រអួលអីទៅទេ គឺថាដោយសេចក្តីស្ងប់ស្ងាត់មួយអង្គឯងម្នាក់ឯងនឹងចឹងទៅ ហ្នឹងឯង។ នេះគឺជាគំនិត1 2 3 4 5អីចឹងមក ប្រម៉ែប្រមូលច្រើនចំណុច ដើម្បីថាឲ្យពុទ្ធបរិស័ទយើងចេះពិចារណាឲ្យកម្លាំងចិត្តរស់នៅជាសុខ ដែលយើងចាំបាច់ត្រូវតែរួចខ្លួនចឹង ព្រោះយើងមិនមែនជាអ្នកសាងជីវិត សាងវត្តដាក់ សាងកិលេសអីឲ្យខ្លួនឯងទេ។ យើងបានពធជួយរំលឹកដាស់តឿនអប់រំទឹកឋានចម្រើនវិបស្សនា។ ប៉ុន្តែហើយនៅក្នុងវិជាដកហ្នឹងយើងសិក្សាទៅណាមើលមកហូមរឿងអីពីសេចក្តីទុកមួយហើយពីហ្នឹងឯងកណានោះហើយហ្នឹងឯងមនុស្សសាវាហន្តតិឆានាវាអកាលេពហុភានិណោអេវរូបាំងទុក្ខំលភំតៃតេថាមុននឹងវិជាដកណាហ្នឹងឯងមនុស្សក៏ដោយតិឆានក៏ដោយឲ្យតែនិយាយច្រើនខុសកាលណានុសាវាហោនតតិរិឆានណាវាណាហើយអាកាលេពហុភានិណោហ្នឹងនិយាយច្រើនហើយខុសកាលនិយាយច្រើនមែនប៉ុន្តែត្រូវការហ្នឹងហើយម្ដែងធัวម៉ោង2ម៉ោងអីចឹងតែតែនិយាយច្រើននេះខុសការខុសការនិយាយធัวក៏ដោយត្រូវការហ្នឹងឯងមានការទៀតហើយចឹងរឿងដែលខុសកាលហ្នឹងវានាំឲ្យមានសេចក្តីទុកដូចជាកូនសត្វតវ៉ៅចឹងណាកូនសត្វតវ៉ៅដូចជាកូនសត្វតវ៉ៅណាហ្នឹងឯងកោកីឡាយេវៈអត្រជោអត្រជោប្រែថាកូនអត្រជោណាហើយកោកីឡាហ្នឹងគឺសត្វតវ៉ៅកោកីឡាយេវៈហ្នឹងឯងណាហ្នឹងកូនសត្វតវ៉ៅហ្នឹងអតីតជាតិរបស់កោកាលិកវិខបញ្ហាច្រើនណាស់កោកាលិកវិខហ្នឹងសន្សំគ្រោះថ្នាក់ដោយវាចាដោយពាក្យសម្ដីហើយមកសម័យកាលព្រះពុទ្ធអង្គហ្នឹងក៏គ្រោះថ្នាក់ដោយពាក្យសម្ដីហ្នឹងធ្ងន់ទៅណាចោតប្រកាន់មួយបង្កាច់បរោសវាចាដល់ព្រះអគ្គសាវកអីហ្នឹងហ្នឹងគឺមានអតីតជាតិដោយសារតែវាចាច្រើនរឿងក្នុងវិជាដកមានច្រើនរឿងណាហើយរឿងនេះមិនដឹងមិនម៉េចមេក្អែកទៅពងចំសបុកក្អែកហ្នឹងហើយដល់ពេលញាស់មកអីចឹងវាស្តៀងគ្នាហ្នឹងឯងកូនក្អែកកូនតវ៉ៅបលខ្មៅអីដូចគ្នាចឹងទៅប៉ុន្តែដល់ទៅពេលវាចេះយំវាយំទៅវាមិនមែនយំកាក្អែកណាតវ៉ៅហើយដល់ចឹងទៅមេក្អែកគេថាមិនមែនកូនអញចឹងទៅក៏គេយកចំពុះបហាដល់ចំពុះណានេះអតោសេតោហ្នឹងថាវាយទម្លាក់មកដីមកហើយព្រះជាបានត្រួតឃើញទៅក៏សួរអាមាត្យព្រះបរមពុរិស័ទជាអាមាត្យបណ្ឌិតហ្នឹងហើយដែលជាធម្មានុសាសកៈអ្នកថ្វាយនៅអត្តសេចក្តីនៃពធអីពោះព្រះរាជាហ្នឹងហើយព្រះបរមពុរិស័ទហ្នឹងចាំតែបានឱកាសហ្នឹងឯងព្រោះព្រះរាជាចេះតែមានព្រះរាជអង្គការវាមិនស័ក្តិសមព្រះអង្គដែលជាព្រះរាជាណាហ្នឹងឯងតែពីទៅពះបេះបោះអីចឹងអត់ឃើញមានសល់ជាតិមកអង្គណាទេបងនិតមើលដែរបល័យអត់មានទេណាអត់មានទេហ្នឹងឯងមានតែកូនសត្វតវ៉ៅហើយព្រះអង្គហ្នឹងគឺគ្រប់ជាតិទាំងអស់ហ្នឹងហ្នឹងហើយតែព្រះអង្គទូមានបានទេរាជាហ្នឹងហើយវាគ្រាន់ថាអត់បានសល់ជាតិមកបើសិនបានសល់ជាតិមកជាវិខជាអង្គណាអីទៅមកស្ដាប់ពធបានសម្រេចមគ្គផលព្រោះព្រះអង្គទូមានបានរបៀបដូចនាងសុជាតាអីចឹងពីដើមជាប្រមេដារបស់ព្រះបរមពុរិស័ទអីចឹងព្រះអង្គទូមានបានរឿងពាក្យសម្ដីហ្នឹងមកជានាងសុជាតាមកព្រះអង្គសម្ដែងភិយា7ពួកអញ្ចឹងទៅក៏បានសម្រេចសោតាបត្តផលហ្នឹងព្រះរាជាហ្នឹងព្រះអង្គទូមានបានទាំងហ្នឹងឯងលើកពីរឿងកូនសត្វតវ៉ៅហ្នឹងចឹងទៅក៏បានទូលព្រះអង្គពាក្យបាញ់មិញអីហ្នឹងមនុស្ស ក៏ដោយ សត្វក៏ដោយ ឲ្យតែនិយាយច្រើនហួសកាលចឹងទៅ វាមានសភាពបែបហ្នឹងឯង ដូចជាកូនសត្វតវ៉ៅហ្នឹង ដោយសារថាវានិយាយខុសកាលហ្នឹងហើយ។ ចុះបើគ្នាយំមក វាចេញតវ៉ៅតវ៉ៅចឹងហ្នឹង ធ្វើម៉េច? កំណើតពូជហ្នឹងឯង មេបាខ្លួនហ្នឹងវាតវ៉ៅ វាគ្រាន់តែថាដឹងយ៉ាងម៉េចបានមកនៅនឹងសបុកក្អែកហ្នឹងណា ហ្នឹងឯង ហ្នឹងហើយ។ ប៉ុន្តែវាបានឱកាសត្រង់ថា ព្រះបរមពុរិស័ទហ្នឹងឯងបានលើកឡើងពីរឿងពាក្យសម្ដីហ្នឹង ដែលនិយាយទៅវាខុសកាលហ្នឹង។ បើដឹងថាខ្លួនឯងមិនមែនក្អែកអី ចាំធំចាំហើបានអីចឹងទៅ ចាំទៅយំណៃណៃអីចឹងមានអីហ្នឹង វាមិនតាន់ដល់ការពេលវេលាខ្លួនឯងមកយំហ្នឹងចឹងទៅ មេក្អែកហ្នឹងក៏ចាប់ដោយចំពុះទម្លាក់ចុះពីសម្បុកហ្នឹងចេញមកចឹងទៅ។ អញ្ចឹងបានមានពគាថាទី1ហ្នឹង យោវេអាកាលេអសម្បតេ ហ្នឹង យោវេអេណា យោវេកាលេ យោវេកាលេ4ម៉ាត់ យោវេកាលេណា បានអសម្បតេ អតិវេលាំងណា ហួសកាល អតិវេលាំងបភាសតិ ពាក្យសម្ដីនិយាយវាច្រើនហួសកាល អតិវេលាំងបភាសតិ អេវ៉ាំងសោនិហតោសេតិ ហ្នឹងហើយ។ និហតោហ្នឹងគឺកំចាត់ តែនិហតោហ្នឹង អេវ៉ាំងសោនិហតោសេតិហ្នឹង គឺថាវាមានសភាពដូចជាកូនសត្វតវ៉ៅហ្នឹងអញ្ចឹង កោកិលាយេវៈអត្រជោណា ហ្នឹង យោដែលអ្នកណាហ្នឹង បុគ្គលណាហ្នឹង យោហ្នឹងហើយ ដែលភាសតិហ្នឹងនិយាយ ភាសតិហ្នឹងហើយ មិនមែនសុភាសតិទេ បភាសតិគឺថានិយាយល្អឬមិនល្អអីតាមហ្នឹងទៅ គឺថាបភាសតិហើយ។ ប៉ុន្តែក្នុងទីនេះវាអត់ល្អទេ អតិវេលាំងណា វាលើសកំណត់ វេលាំងប្រែតែកំណត់ហ្នឹងឯង វាលើសកំណត់ដែលត្រូវនិយាយហ្នឹង។ យើងនិយាយអីវាមានកំណត់ណា ហ្នឹងឯង មានប្រមាណណា ក្នុងពេលវេលាហ្នឹងក៏កំណត់ហើយ ក៏វាកំណត់សំគួរអីទៅទៀតហ្នឹងឯង។ ដូចសិលឈ្មោះថាវេលៀងដែរណា ហ្នឹងឯង កំណត់តិវេលៀងហ្នឹងចឹងហើយ។ កាលវាមានហើយ នេះកាលត្រង់ថាវាអត់តន់ដល់កាលហ្នឹងឯង។ អសម្បត្តិហ្នឹងគឺបានន័យថាមិនតន់ដល់កាលហ្នឹងឯង។ យោវេកាលេអសម្បត្តិ បានន័យថាភាសតិដែលនិយាយទៅហ្នឹង វាអត់តន់ដល់កាល វាអត់តន់ដល់ពេលវេលាដែលត្រូវនិយាយហ្នឹងឯង។ អញ្ចឹងវាមានលទ្ធផលណា អេវ៉ាំងសោនិអតោសេតិហ្នឹងណា ពាក្យថាដេកហ្នឹងប្រែថាដេកហើយ យកមិនដឹងថាដេកយ៉ាងម៉េចទៅ លោកថែមមកទៀត ដេកតែឯងអីចឹងដែលលោកប្រែណា ហ្នឹងឯង។ ព្រះកថាអត់មានបញ្យលអីទេ ហ្នឹងវានៅក្នុងសេចក្តីដែលថាវាយទម្លាក់ណា កំចាត់បងមកឲ្យដេកដីចឹងទៅណា ទម្លាក់ចុះមកដីហ្នឹង ហ្នឹងសំខាន់នៅត្រង់និហតោហ្នឹងចឹង។ ប៉ុន្តែអេវាងសោនិហតោសេតិហ្នឹង ដោយកូនសត្វតវ៉ៅហ្នឹងចឹងទៅហើយ។ បានគេថាទី2 សម្ដែងប្រៀបសំខាន់ណាណា ហ្នឹងឯង សំបីតែកំបិតដែលសំលៀងដោយមុត ឬក៏ថ្នាំពឹសដែលមានពឹសដ៏ពន្លឹកខ្លាំងក្លាចឹងទៅ ក៏មិនអាចនឹងទាញទម្លាក់បុគ្គលណាឲ្យដូចជាវាចាជាទុភាសិតបានទេ នហិសដ្ឋੰសុនិសិតាំងណា សុនិសិតាំងប្រែមកថាសំលៀង សុនិសិតាំងណា សសអនុសអ៊ីសសអេតសអំ សុនិសិតាំងណា ហ្នឹងឯង។ សដ្ឋੰវាកបិតណា សដ្ឋੰសុនិសិតាំង ហើយវិសੰពឹសណា ហឡោហឡាមិវៈ ណាហ្នឹងគឺហឡោហឡោហឡាំងហ្នឹងបានន័យថាវាខ្លាំងក្លាតែហើយនឹងអ៊ីវៈវាដូចហ្នឹងហើយឧបមាក្នុងរឿងពឹសដែលមានពឹសខ្លាំងណាហ្នឹងហើយពឹសខ្លាំងពោះពឹសអីវាមានអាពឹសខ្លាំងអីចឹងទៅអាពឹសគេធ្វើរឹតតែខ្លាំងថែមទៀតទៅអីចឹងទៅក្នុងសភាពបែបហ្នឹងចឹងហ្នឹងហើយហឡោហឡាមិវៈហ្នឹងហើយហ្នឹងអ៊ីវៈណាអ៊ីវៈហឡោហឡាំងហើយអ៊ីវៈហ្នឹងពឹសហើយហ្នឹងកំបិតដ៏មុតក៏ហ្នឹងហើយនៅក្នុងឧបមាហ្នឹងហើយហើយអ្នកហេអ្នកហ្នឹងវាមកបរិស័ទត្រង់ថាទាញចម្លាក់នេះអេវ៉ាំងនិកថេបាតេតិនេះនិកថេប្រែទៅទាញហើយបាតេតិប្រែទៅទម្លាក់ហ្នឹងឯងអញ្ចឹងបានន័យថាអាកំបិតដ៏មុតដែលសម្លៀងដោយមុតឬក៏ថ្នាំពឹសហ្នឹងក៏មិនអាចទាញទម្លាក់នៅបុគ្គលឲ្យលឿនឲ្យរហ័សព្រះកថាលោកបញ្យលក្នុងការទាញទម្លាក់ហ្នឹងដោយឆាប់ដោយរហ័សឲ្យដូចជាវាចាទុភាសិតាយថាណាអាដូចគ្នាវាចាទុភាសិតាយថាគឺថាឲ្យដូចជាវាចាទុភាសិតវាចាទុភាសិតហ្នឹងទាញគេទម្លាក់លឿនហ្មងគឺថាវាមានចំណុចខ្សោយអ្នកដទៃឬក៏ចំណុចអីដែលអាចវាយប្រហារបានចោតប្រកាន់មូលបង្កាច់អីចឹងទៅហ្នឹងឯងប្រព្រឹត្តទៅបានគឺថាទាញទម្លាក់អ្នកដទៃលឿនទៅតែម្ដងចឹងហ្នឹងឯងពាក្យសម្ដីអីហ្នឹងគឺយើងគ្រាន់តែគិតមើលប៉ុណ្ណេះថាពុទ្ធកិច្ចដែលព្រះអង្គទ្រង់បានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធកំពូលកិច្ចការងាររបស់ព្រះអង្គគឺសម្ដែងពធដោយព្រះវាចាញ៉ាំងអរិយសាវកអរិយសាវិកាមនុស្សទេវតារាប់មិនអស់គេណាដូចក្នុងមហាសម័យអីពុទ្ធិកាព្រះអង្គសម្ដែងពធគឺណាទេវតាគ្រាន់តែសម្រេចព្រះរហ័តសែនកោតហើយសោតាបត្តផលរាប់មិនអស់ដោយព្រះវាចាហ្នឹងយើងគ្រាន់តែគិតឲ្យឃើញពីរឿងដែលថាព្រះវាចាដែលល្អពងខ្ពស់ទៅណាហើយដល់ត្រឡប់មករឿងមិនល្អវិញក៏វាផ្ទុយគ្នាតាមហ្នឹងចឹងហ្នឹងឯងចឹងគឺរឿងវាចាហ្នឹងក្នុងពគាថាទី2ហ្នឹងគឺប្រៀបថាវាខ្លាំងក្លាវាក្រៃលែងវាបៀតបៀនអ្នកដទៃអាក្រក់អាក្រៃទៅក្រៃលែងជាងថ្នាំពឹសឬក៏ដោយកំបិតដែលសម្លៀងដល់មុតនឹងទៅទៀតហ្នឹងឯងហើយបានមកនៅក្នុងពគាថាទី3គាត់ថារំលឹកតាស្មាហ្នឹងឯងតាស្មាកាលេអាកាលេចៈហ្នឹងណាសម្រាប់បណ្ឌិតត្រូវរក្សាពាក្យសម្ដីហ្នឹងវាចាំងរខៃយបណ្ឌិតោហ្នឹងឯងបណ្ឌិតត្រូវរក្សាពាក្យសម្ដីហ្នឹងហើយដូចជាគាថាទី1បាតទី2អញ្ចឹងនៅថាអតិវេលៀងអានេះគ្រាន់តែបរិសេធមកថានេតិវេលៀងអញ្ចឹងទៅណាបភាសតិមកជាបភាសយៈទៅហ្នឹងឯងអញ្ចឹងគឺបណ្ឌិតរមែងរក្សានៅវាចាណារក្សាពាក្យសម្ដីណាវាចាំងរខៃយបណ្ឌិតោណាបណ្ឌិតត្រូវរក្សាវាចាបណ្ឌិតថាក្នុងការនិយាយនោះត្រូវរក្សាទៅថ្នមហ្នឹងគឺថាត្រូវនិយាយទៅឲ្យមានតម្លៃឲ្យមានប្រយោជន៍ដល់អ្នកស្ដាប់សប្បាយចិត្តខ្លួនឯងដែលបាននិយាយហើយចឹងណាអាហ្នឹងវាចាំងរខៃយបណ្ឌិតោហ្នឹងអញ្ចឹងគឺត្រូវនិយាយកុំឲ្យវាហួសកំណត់ណាហ្នឹងហើយកុំឲ្យហួសកំណត់កុំឲ្យវាអតិវេឡាំងអតិវេលាំងណាទៅជានេតិណានេតិហ្នឹងអ្នកអតិហ្នឹងហើយនេតិវេលាំងបភាសយៈហ្នឹងអបិគឺណាសំបីអត្តសមំហិវាបុគ្គលនឹងស្មើគ្នាគឺណាយើងវាច្រើនតែស្មើគ្នាទៅនិយាយទៅពីទៅពះណាអាហ្នឹងហើយអានដែលថាមិត្តភ័ក្តិឬក៏មនុស្សយើងធ្វើកិច្ចការងារស្មើគ្នាជាមួយគ្នាអីចឹងណាហ្នឹងហើយច្រើនតែនិយាយអត់ប្រយ័ត្នហ្នឹងហើយអាហ្នឹងដែលច្រើនតែបែកគ្នាហ្នឹងគឺដោយសារតែរឿងនិយាយអត់ប្រយ័ត្នហ្នឹងឯងចឹងដោយសារតែវាស្មើគ្នាចេះតែនិយាយទៅ ហ្នឹងឯងអាហ្នឹងមានរឿងហ្នឹងជាទូទៅអញ្ចឹងមកបានជាមានពាក្យរំលឹកហ្នឹងរំលឹកតាំងពីពជាដកតាំងពីណានៃហ្នឹងមកឃើញណាវាមានរឿងអញ្ចឹងណារឿងនៃមនុស្សយើងស្មើគ្នាហ្នឹងដូច្នេះព្រះបរមពុរិស័ទសម្ដែងថាអបិសំបីតែអតសមមហិវាណាគឺថាយើងហើយនឹងអ្នកដទៃហ្នឹងកិច្ចការងារស្មើគ្នាតំណាក់ស្មើគ្នាធ្វើកិច្ចការងារអីស្មើគ្នាក៏ដោយគឺត្រូវតែរក្សាពាក្យសម្ដីអញ្ចឹងវាចាំងរខយៈបណ្ឌិតោនេតិវេលំបភាសយៈនេះត្រូវតែនិយាយមានកំណត់កុំឲ្យហួសកំណត់ហ្នឹងឯងហ្នឹងសំបីតែមនុស្សជើងចិត្តដិតនិតស្នាលអីជាមួយគ្នាហ្នឹងណាហ្នឹងឯងចាំត្រូវតែរក្សាពាក្យសម្ដីរក្សាទៅល្អពាក្យសម្ដីយើងឲ្យតែយើងមុននិយាយយើងគិតចឹងទៅបានជាប្រយោជន៍ណាយើងនិយាយទៅបានប្រយោជន៍ក៏វាមិនមែនមាសប្រាក់លុយកាក់អីមែនប៉ុន្តែអាចធ្វើឲ្យអ្នកដទៃសប្បាយចិត្តគឺណាមាសប្រាក់លុយកាក់ក៏មានអានុភាពឲ្យម្ចាស់សប្បាយចិត្តហ្នឹងមានអីលើសចិត្តសម្បត្តិសម្បូរអីប៉ុណ្ណាក៏វាមិនហួសចិត្តវានៅត្រឹមតែថាឲ្យសប្បាយចិត្តហ្នឹងឯងដែលមនុស្សឲ្យតម្លៃទៅលើស្អីសពគ្រប់ពេញមេឃពេញដីហ្នឹងវានៅត្រង់សប្បាយចិត្តហ្នឹងតាហ្នឹងឯងដូច្នេះអាស្អីដែលឲ្យសប្បាយចិត្តយើងហ្នឹងមិនមែនតែមាសប្រាក់លុយកាក់ហ្នឹងឯណាហ្នឹងឯងរឿងអីអ្នកដទៃនិយាយអីឲ្យយើងសប្បាយចិត្តយើងនិយាយអីឲ្យអ្នកដទៃសប្បាយចិត្តគឺមិនចាំបាច់តឲ្យប្រាក់ឯណាឲ្យប្រាក់យើងមានប្រាក់ណាជូនគាត់ក៏គាត់មានជាងយើងផងប៉ុន្តែយើងអាចនិយាយអីឲ្យគាត់សប្បាយចិត្តឲ្យទុកចិត្តគាត់ណាជាមួយគ្នានឹងកិច្ចការងារនឹងផ្សំផងទៅកុំឲ្យបានតែពាក្យសម្ដីណាវាត្រូវថាពាក្យសម្ដីមានតម្លៃដោយសារថាយើងធ្វើទៅតាមពាក្យសម្ដីអញ្ចឹងទៅអ្នកដទៃក៏ទុកចិត្តអញ្ចឹងទៅពាក្យសម្ដីហ្នឹងវាធ្វើឲ្យអ្នកដទៃកក់ក្ដៅទៅសប្បាយចិត្តទៅគឺយើងអ្នកនិយាយហ្នឹងវាសប្បាយចិត្តខ្លួនឯងសន្សំសេចក្តីសុខការសប្បាយគ្រប់រឿងអញ្ចឹងទៅវានាំឲ្យមានសមាធិចិត្តនៅមួយអង្គឯងម្នាក់ឯងទៅក៏មានចិត្តជាសមាធិកើតឡើងហ្នឹងហើយហ្នឹងគឺទី3ដល់មកទី4ក៏ក្រណដូគេថាទី1ដែលថាយកវេណាយកវេកាលៈសម្បត្តិហ្នឹងដល់មកគេថាទី4នេះយកចៈហ្នឹងហើយយកចៈកាលេដែរកាលេឡើង3គេថាណាទី1ទី3ទី4ហ្នឹងកាលេហ្នឹងហើយអត់តែទី2ទេទី1យកវេកាលេសម្បត្តិមកទី3ហ្នឹងក៏តាស្មាកាលេអកាលេចៈហ្នឹងចឹងទៅហ្នឹងហើយគឺទី3បាញ់មិញណាសំបីតែក្នុងកាលឬក៏ក្រៅកាលខុសកាលអីក៏ដោយគឺថាបានន័យថាគ្រប់ពេលវេលាហ្នឹងហើយហ្នឹងបញ្ជាក់នៅក្នុងបាបទី2ទី3ណាគឺបានន័យថារក្សាពាក្យសម្ដីហ្នឹងគឺថាគ្រប់កាលពេលវេលាទាំងកាលដែលត្រូវនិយាយកាលដែលមិនត្រូវនិយាយអីហ្នឹងគឺត្រូវប្រយ័ត្នហ្នឹងហើយអាហ្នឹងគឺទាំងក្នុងកាលដោយកាលដែលត្រូវនិយាយត្រូវសម្ដែងធម៌ត្រូវអីចឹងក៏ត្រូវប្រយ័ត្នចឹងទៅហើយកាលដែលមិនត្រូវសម្ដែងធម៌ទេក៏ត្រូវប្រយ័ត្នវាអាចចិត្តហ្នឹងចង់និយាយចង់ថាអីចឹងទៅហ្នឹងហើយកាលពេលវេលាសំខាន់ណាស់ដែលយើងមានកាលញ្ញុតាចូលនៅក្នុងសប្បុរិសធម៌ហ្នឹងហើយអញ្ចឹងដែលបញ្ជាក់កន្លែងហ្នឹងហើយមកគាថាទី4ហ្នឹងក៏កាលដែរបន្ថែមសេចក្តីសំខាន់ទៅទៀតត្រង់ថាយោណាយោចៈហ្នឹងណាយោចៈឬយេចៈថារួចទៅហ្នឹងហើយយោតាំងពីដើមមកយោវេកណាហ្នឹងហើយយោចៈកាលេហើយមិតាំងភាសេណាមិតាំងហ្នឹងវាប្រមាណហើយមួយទៀតមតិណាមតិហើយមិតាំងណាកុំឲ្យច្រឡំគ្នាណាយោចៈកាលេមិតាំងភាសេមតិពពោ វិចក្ខណោណាអោអោណាមតិមតិពពោគឺបានន័យថាមតិហ្នឹងគឺគំនិតដែលយើងគិតគឺថាគិតមុនមតិពពោវិចក្ខណោណាត្រូវពិចារណាហេតុផលណាឲ្យបានច្បាស់លាស់តួបញ្ញាពិចារណាហ្នឹងគេថាទី4ហ្នឹងក៏សម្ដែងអំពីជោគជ័យដោយសារពាក្យសម្ដីហ្នឹងថាសព្ពេអមិតេណាសព្ពេអមិតេអាតេតេណាទៅអាតេតេចាប់សត្រូវណាអមិតេសត្រូវសព្ពេអមិតេអាតេតេចាប់សត្រូវហ្នឹងបានសបណ្ណោគ្រុឌសបណ្ណោឧរមៈណាឧរមៈហ្នឹងគឺបានន័យថាពស់ណានេហ្នឹងឯងឧរមៈមិវៈដែរអ៊ីវៈដូចហ្នឹងឯងឧរមៈមិនមានអ៊ីវៈចំកតុយបូកនឹងអ៊ីវៈហ្នឹងណាឧរកៈច្រឡំឧរកៈហ្នឹងឧរកៈហើយបានមិវៈទៅប៉ុន្តែមួលោកតម្រួតទៅហ្នឹងក៏ធម្មតាបាលីហ្នឹងហើយទៅឧរកមិវេតេណាហ្នឹងហើយហ្នឹងអ៊ីវៈទៅដូចឧរកៈកមៈហ្នឹងវាទៅដោយទ្រូងហ្នឹងពោះនេះហ្នឹងណាសបណ្ណោគ្រុឌសបណ្ណោឧរកមិវេតេណាហ្នឹងហើយប៉ុន្តែអាហ្នឹងគឺឧរកាំងណាឧរកាំងនិងអ៊ីវៈហ្នឹងឧរកាំងនិងអ៊ីវៈទៅជាឧរកមិវៈហ្នឹងណាឧរកមិវៈហ្នឹងណាមួតម្រួតទៅហ្នឹងគឺដូចជាគ្រុឌចាប់នៅនេះចាប់បរិភោគជាចំណីហ្នឹងក្នុងសេចក្តីដែលថាវាចាដែលនិយាយទៅមានជោគជ័យនៅក្នុងសេចក្តីដែលថាចាប់សត្រូវណានៃអីទេសត្រូវគឺកិលេសហ្នឹងទាំងព្រោះវាចាហ្នឹងសំខាន់ណាស់ទាំងអ្នកសំដែងធัวទាំងអ្នកស្ដាប់ធัวសម្រាប់អ្នកផលហ្នឹងឯងគឺដូចជាព្រះខេមកៈអីចឹងសំដែងពធដោយវិបស្សនាសម្រាប់អ្នកផលចឹងទៅព្រះថេរៈ60អង្គសម្រាប់ព្រះរហន្តដែរទៅព្រះខេមកៈលោកជាព្រះអនាគាមីស្រាប់ហើយហ្នឹងហើយហ្នឹងគ្រាន់តែលើកឃើញថាពាក្យសម្ដីដែលនិយាយដោយដែលព្រះបរមពុរិស័ទរៀបរាប់មកហ្នឹងមកសរុបចុងក្រោយហ្នឹងដែលក្នុងដែលថារឿងផ្លូវលោកហ្នឹងវាជារឿងជោគជ័យអីតាមហ្នឹងហើយប៉ុន្តែថាយើងសិក្សាពធហ្នឹងសំខាន់យកមកដើម្បីធ្វើសង្គ្រាមជាមួយនឹងកិលេសអញ្ចឹងវាចាដែលយើងនិយាយហ្នឹងគឺថាយើងអាចចាប់សត្រូវហ្នឹងឯងចាប់សត្រូវដូចជានេះដែលចាប់នៅសត្វគ្រុឌអញ្ចឹងក្នុងណានិយាយទៅឥឡូវនៅគិតមកឥឡូវសព្ពេអមិតេអាតេតេណាទៅជានេះចាប់គ្រុឌទៅវិញទៅហ្នឹងគ្រុឌចាប់នេះហ្នឹងហើយអញ្ចឹងនៅក្នុងគេថាទី4ហ្នឹងដំណងទៀតណាបាលីហ្នឹងហើយយោចកាលេមិតាំងភាសេមតិពពោវិចក្ខណោសព្ពេអមិតេអាតេតេសបណ្ណោឧរកមិវេតេណាបញ្ចប់ណាហ្នឹងហើយហើយបន្តមកគាថាទៅត្រង់ឲ្យថាយកត្រង់មតិពពោវិចក្ខណោណាគឺថានិយាយអីមុនគេថាមុននឹងនិយាយឲ្យគិតហ្នឹងឯងមតិពពោនេះគេថាមានចិត្តគិតជាមុនពិចារណាឲ្យល្អសុំសសអឹមកហ្នឹងសំពោលណាសំពោលហ្នឹងឯងគឺតេតួងទៅនឹងវិជាដកមួយទៀតហ្នឹងរឿងរថលទ្ធិរថលទ្ធិហ្នឹងវានៅក្នុងរឿងបរោហិតក៏ខឹង បរត់បុកត់ទៅអញ្ចឹងទៅ វាជួបនឹងរទេះច្រើនអញ្ចឹងទៅហ្នឹងឯង ហើយគាត់ស្រែកសុំជេងទៅមុនហ្នឹង យើងសប្ងៃសផ្លេណា តិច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 ទៅចឹងហ្នឹងឯង ញាប់ទៅមុនហើយ វាមានរឿងតោះចិត្តគាត់ហើយ វាមិនអាចដូចចិត្តគាត់នោះហើយ។ គាត់មានយល់ថា ធម្មតាអ្វីអ្វីវាមិនមែនចិត្តតែបានដូចចិត្តឯណា ត្រូវដល់ពេលអត់ធន់ យើងប្រើប្រាស់សេចក្តីអត់ធន់ហ្នឹងទៅ វាបានល្អ វាខ្វះកន្លែងហ្នឹង ឃើញទេ? ហ្នឹងហើយ ចេះថាចេះអីមែន ប៉ុន្តែដល់ពេលវេលាវាអត់បានយកមកប្រើ វាអត់មានស្រាប់ អត់មានអប់រំបខាត់ចឹងទៅ អត់ធន់ វាមានរឿងតោះចិត្តអញ្ចឹងទៅ។ ដល់គាត់ជេងបានទៅដល់មុខទៅ គាត់យកដំបងគាត់ដែលគាត់បរត់ហ្នឹង វាយបាល់តេះអ្នកដែលនៅមុខគេណា តែគេច្រើនណា វាយភងទៅ ស្រាប់ខ្ទៀតមកត្រូវថ្ងាស់គាត់ ផាំងពួកអីថ្ងាស់គាត់ទៅហ្នឹងឯង ហើយខូចចិត្ត ខូចទៀត អាក្រក់ទៀត ទទួលបរិជាថាអ្នកអតេះវាយគាត់ ពេលណាប្រកាច់ប្រខូចគេណា មានរឿងរ៉ាវអញ្ចឹងហើយ។ អានឹងសម័យពុទ្ធកាល បរោហិតរបស់ប្របាទបសេនតិហ្នឹងឯង ខាងបានបរិជាព្រះអង្គឲ្យគេវិនិច្ឆ័យចឹងហ្នឹងឯង នៅលើណែចៅក្រមនំជរះអីអីរចុះរឡើង ហៅអ្នកអតេះអីទាំងមកទៅ កំហុសនៅលើបរោហិតតែឯងហ្នឹងចឹងទៅ។ តែរឿងរ៉ាវហ្នឹងឮដល់ភិក្ខុទាំងឡាយ ក៏ជជែកគ្នាទៅ បានព្រះពុទ្ធអង្គសម្ដែងជាតហ្នឹង បរោហិតហ្នឹងក៏ធ្លាប់អញ្ចឹងហ្នឹងឯង ធ្លាប់អញ្ចឹង ប៉ុន្តែក្នុងកាលនោះ ព្រះបរមពុរិស័ទហ្នឹងជាបណ្ឌិតអាមាត្យ ដែលជាអ្នកធម្មានុសាសកៈរបស់ព្រះរាជាដែនកាសីហ្នឹង ហើយព្រះជាព្រះអង្គវិនិច្ឆ័យ ប៉ុន្តែវិនិច្ឆ័យដោយអត់ពិចារណាណា ដឹងថាបរោហិតហ្នឹងថាអ្នកអតេះហ្នឹងវាយគាត់ពួកក្បាលអញ្ចឹង ក៏ថាឲ្យអ្នកអតេះហ្នឹងសមជំងឺចិត្ត ដល់បរោហិតហ្នឹង 1000 មហបណៈអីចឹងមកណាហ្នឹងឯង។ ប៉ុន្តែព្រះបរមពុរិស័ទក៏បានក្រាបទូលព្រះរាជាថា ព្រះអង្គវិនិច្ឆ័យទៅ ព្រោះព្រះអង្គជាព្រះរាជា មិនអាចថាមិនវិនិច្ឆ័យ ដូចថាមានហេតុផលមានអីឲ្យបានត្រឹមត្រូវ ព្រះអង្គចេះតែទៅតាមពាក្យបរោហិតនឹងមិនបាន ព្រះអង្គជាព្រះរាជា គឺជារាជមនគួរ តែអង្គវិនិច្ឆ័យខុសទៅ បាត់បង់រាជានុភាពរបស់ព្រះអង្គហ្នឹងណាហ្នឹងឯង។ ក៏ព្រះបរមពុរិស័ទក្រាបទូលសពគ្រប់ចឹងទៅ ក៏ចឹងក៏ព្រះអង្គមកហៅមកជំនុំជរះ មុនបងព្រះអង្គបញ្ញាបញ្ញាប់អីអីចឹងទៅ ក៏ជឿបរោហិតហ្នឹង ក្នុងបជាដកអីណា។ បើបាទបសេនតិអង្គអត់ជំនុំជរះអីទេ ឲ្យចៅក្រមវិនិច្ឆ័យអីចឹងទៅ ក៏ត្រឹមត្រូវតាមនឹងចឹងទៅ មិនមានលំអៀងអីទេ ក៏ហៅសាកសួរអី មានសាកសីអី មនុស្សច្រើនគេឃើញគ្រប់គ្នានោះហ្នឹងហើយ ចឹងទៅក៏សួរបញ្ជាក់ទៅ អេអញអេអញទៅ ក៏សារភាពទៅហ្នឹងឯង បានតែអៀនខ្មាស់គេថែមទៀតទៅ បរោហិតបបាទបសេនតិហ្នឹងហើយ។ ដល់លើកនេះ ព្រះរាជាព្រះអង្គក៏វិនិច្ឆ័យទៅបានត្រឹមត្រូវតាមហ្នឹងចឹងទៅហ្នឹងឯង។ បាទ ព្រះបរមពុរិស័ទហ្នឹងដែលបានពោលពគាថាហ្នឹងហើយ មាន4ពគាថាដែរ តែខ្ញុំណាគ្រាន់តែយកពគាថាត្រង់កន្លែងហ្នឹង ដែលសម្ដែងទាក់ទងនឹងព្រះរាជាវិនិច្ឆ័យក្តីដោយមិនពិចារណា មិនល្អហ្នឹងណាហ្នឹងឯង ល្អវាមានរឿងអ្នកសាធុ អ្នកសាធុទាំង4ហ្នឹងហ្នឹងហើយ យើងធ្លាប់ឮហើយ វាគ្រាន់តែថាជួបប្រជាដកហ្នឹងហើយ ឃើញបល័យហ្នឹងទៅ មើលទៅដូចឆាប់ចាំអីចឹងទៅ ហើយនៃសេចក្តីក៏តាកតងនឹងរឿងពាក្យសម្ដីហ្នឹងហើយ ពាក្យសម្ដីត្រង់រឿងសត្វតវ៉ៅនេះ។ ក្នុងពគាថាទី4ហ្នឹង ដែលព្រះបរមពុរិស័ទសម្ដែងត្រង់ថា យោចកាលេមិតាំងភាសេមតិពពោវិចក្ខណោ នេះហ្នឹងយកវិចក្ខណោហ្នឹងដើម្បីមកបញ្ជាក់ក្នុងពគាថាមួយទៀតនេះ ដែលព្រះបរមពុរិស័ទព្រះអង្គសម្ដែងកុហកអ្នកបរិភោគកាមហ្នឹងដែលខ្ជិល។ អញ្ចឹងយកពាក្យខ្ជិលហ្នឹងមុន អលក្សោមុនហ្នឹងឯង អលក្សោហើយ គេហ៊ីកុហកហ្នឹងឯងណា គេហ៊ីហ្នឹងភាពហ្នឹងគេថាកុហកហ្នឹងហើយ កាមភោគីហ្នឹងឯង រហោះដែលបរិភោគកាមហ្នឹង អលសោគេថាខ្ជិល ខ្ជិលចោសហ្នឹង អ្នកសាធុអត់ល្អទេហ្នឹងឯងណា អ្នកសាធុណា អ្នកសាធុទាំងអស់ហ្នឹងចឹងហ្នឹងឯង។ ហើយដល់មកបព្វជិតហ្នឹង ក៏តំណាក់ទំនងបល័យទៅដូចគ្នាអញ្ចឹង ត្រង់ថាអលសោយកអសញ្ញតោហ្នឹងឯង ការមិនសង្រួមហ្នឹងហើយ បព្វជិតោអ្នកសាធុទៅ បព្វជិតអ្នកបួសហ្នឹងមិនសង្រួមហ្នឹងមិនល្អហ្នឹងឯង។ មិនសង្រួមនេះ ព្រះរដ្ឋាលោកបញ្យល់ដល់ទៅបន្ទុះចំពោះសិលហ្នឹងឯង មិនសង្រួមហ្នឹងហើយ។ ដល់មកទី3 ដូរកន្លែងគ្នាបលែងហ្នឹង យករាជាមុន រាជាអ្នកសាធុ ហើយបានមកបញ្ជាក់ត្រង់ថា អ្វីដែលអ្នកសាធុហ្នឹងគឺអនិសម្មការីហ្នឹងឯង។ អនិសម្មការីបានន័យថាមិនបានពិចារណាឲ្យបានត្រឹមត្រូវជាមុនទេ ហើយក៏សម្រេចរាជកិច្ចធ្វើទៅណា ធ្វើទៅដោយជាការវិនិច្ឆ័យក្តីជាដើមហ្នឹង មិនបានពិចារណាឲ្យបានត្រឹមត្រូវ សម្រេចក្តីទៅនេះឈ្នះនេះចាញ់អីចឹងទៅ អាហ្នឹងហៅថាអនិសម្មការី។ អាហ្នឹងអ្នកសាធុហើយ រាជាអ្នកសាធុអនិសម្មការី។ ហើយដល់ទៅបណ្ឌិតណា បណ្ឌិតមានយោផង ក្នុងបៃដកលោកអត់ប្រែហ្នឹងឯង គាត់ថាយោបណ្ឌិតាំងណា បណ្ឌិតោណា យោបណ្ឌិតោកោតណោតាំងអ្នកសាធុហ្នឹង យោហ្នឹងគឺថារីបុគ្គលណាហ្នឹងឯង រីបុគ្គលណាដែលជាបណ្ឌិតហ្នឹង ហ្នឹងឯង ហ្នឹងឯង។ ហើយព្រះអដ្ឋាលោកបញ្យល់ដូចថា បណ្ឌិតអ្នកចេះដឹងនោះដែលមិនល្អហ្នឹង មកអំពីកោតណោ ហើយកោតណោហ្នឹងលោកបញ្យល់ថាជាបុគ្គលដែលច្រើនដោយសេចក្តីក្រោត ក្រោតមិនមែនថាបណ្ឌិតហ្នឹងតែឲ្យតែដល់ថ្នាក់បណ្ឌិតមិនចេះខឹងមែនទេ នៅក្នុងសេចក្តីថាក្រោតនៅមាន ព្រោះបណ្ឌិតវាទៅដល់ថ្នាក់ដែលថាព្រះអរហន្តអីចឹងទៅអាហ្នឹង ឬក៏ព្រះអនាគាមីអីចឹងទៅ លោកវាអស់បដិខេនុស័យ អស់សេចក្តីខឹងក្រោតហើយ។ ក៏ប៉ុន្តែដូចជាបណ្ឌិតដែលនៅក្នុងភាពជាព្រះសោតាបាន ឬក៏នៅជាកល្យានបឋិជនអីចឹង ដូចជានៃបេសហដ្ឋារោបុត្រអីចឹង អាហ្នឹងក៏នៅមានពេលគាត់ក្រោតដែរ ប៉ុន្តែព្រះអង្គត្រាស់ឲ្យទៅជាបណ្ឌិតដែរ គ្រាន់តែថាក្រោតក្នុងកាលដែលយូរគាត់ណា កនុំគុំគួន អាហ្នឹងកោតណោហ្នឹង គឺព្រះរដ្ឋាលោកបញ្យលតែកាលណាច្រើនដោយសេចក្តីក្រោត ក្រោតនឹងងុំគុំទុកអញ្ចឹង អាហ្នឹងគឺអ្នកសាធុហើយហ្នឹងហើយ។ អញ្ចឹងត្រង់ថាបណ្ឌិតដែលច្រើនទៅដោយសេចក្តីក្រោតហ្នឹង គឺថាបណ្ឌិតហ្នឹងមិនល្អទេហ្នឹងឯង។ អញ្ចឹងក្នុងពគាថាហ្នឹងឯង អលសោគិហិកាមភោគីអ្នកសាធុ អសញ្ញតោបបជិតោអ្នកសាធុ រាជាអ្នកសាធុ អនិសម្មការី យោបណ្ឌិតោកោតណោតាំងអ្នកសាធុហ្នឹងឯង។ អឺចាំបងនិតឯងឆាប់ចាំទេណា ហ្នឹងឯង យើងចំណាំ អលសោគិហិកាមភោគីអ្នកសាធុ អសញ្ញតោបបជិតោអ្នកសាធុ រាជាអ្នកសាធុ អនិសម្មការី យោបណ្ឌិតោកោតណោតាំងអ្នកសាធុ។ យ៉ាងសូមអនុមោទនី។